ដូច្នេះយើងចូលដល់ប្រធានបទរបស់យើងបាទពីរោគមិនរំលាយអាហាររលាកបំពង់បាយទឹកក្រពះច្រើនឡើងលើនិងរោគបារ៉េតបំពង់បាយមហារីកបំពង់បាយនិងមហារីកក្រពះបារ៉េតហ្នឹងគេថាម៉េចបងអូបារ៉េតអេសូហ្វាហ្គាសហ្នឹងចេះខ្ញុំបញ្យល់បន្តិចណាពាក្យខ្មែរយើងមិនដឹងដាក់អីព្រោះវាជាអ្នកវិទ្យាសាស្ត្រឈ្មោះបារ៉េតហ្នឹងក៏រកឃើញណាបាទបាទពេលដែលទឹកក្រពះយើងវាចេះច្រាលទៅលើបំពង់បាយយើងណាទីក្រពះឡើងទៅបំពង់កយើងនេះបំពង់បាយហ្នឹងគេថាវាចេះតែឡើងយូរអង្វែងពេកណាវាធ្វើឲ្យកោសិការបស់បំពង់បាយរបស់យើងប្រែក្លាយទៅជាកោសិកាមួយទៀតបាទណាកោសិកាមួយទៀតកោសិកានឹងនិយាយវាដាក់ពាក្យអង់គ្លេសវាកំបាក់ក៏ប្របាយល់ហើយណាខ្ញុំនិយាយតែជាសម្រាយទៅចុះអាកោសិកានឹងបើយើងមិនព្យាបាលវាទេទៅជា Barrett esophagus ហើយនឹងគឺជាកោសិកា Barrett ទៅចុះថាអញ្ចឹងទៅស្រួលកោសិកា Barrett ហ្នឹងហើយបើយើងមិនព្យាបាលវាតទៅមុខទៀតដោយទុកកុំឲ្យជាតិអាស៊ីតចាក់កើតនៅក្នុងបង្កើតច្រើនពេកទេហ្នឹងគឺថ្ងៃក្រោយហ្នឹងអាកោសិកានៅបំពង់បាយហ្នឹងវានឹងទៅជាខ្លាចជាកោសិកាមហារីកបាទអញ្ចឹងបានភាសិតខ្មែរយើងតែនិយាយលេងហ្នឹងគឺត្រូវពីខ្ញុំទូខ្ញុំអត់ចាប់អារម្មណ៍ព្រោះខ្ញុំមានបណ្ដាញមីងមួយក៏ស្លាប់ដោយសារមហារីកកំពុងកងមិនយល់អាហ្នឹងឯងគឺគេចាស់គេតែនិយាយថាបើយើងអួលបាយត្រូវរោទឹកបើយើងអួលទឹកត្រូវរោចង់អាហ្នឹងឯងគឺជា Barrett esophagus យើងអួលទឹកហ្មងកាលណាដល់ពេលកោសិកា Barrett ហ្នឹងវាទៅជាកោសិកាមហារីកអាហ្នឹងគេហៅមករោចោបអាហ្នឹងគឺលេខទឹកក៏ចូលដែរបាទដោយសារតែកោសិកាហ្នឹងវារីកដុះលឿនពេកទៅវាទៅជាចិត្តបំពង់បាយរបស់យើងណាបាទអូខេបាទអរគុណឥឡូវសូមបងជួយចាប់ផ្ដើមអំពីជំងឺរោគមិនរំលាយអាហារនិងរលាកបំពង់បាយបាទទឹកក្រពះច្រើនឡើងលើសូមជួយមកបាទខ្ញុំជម្រាបបន្តិចអំពីមកកលៈទៅចុះទី1គឺនិយាយការមិនរំលាយអាហារទៅចុះឲ្យចាំបងប្អូនព្រីកែងតែជួយបន្ថែមផ្នែកវិជ្ជាបណ្ឌិតដែលបងប្អូនមានការពិសោធន៍មកណាគឺថាបើការសិក្សាអំពីការលៀកស្រុកនេះវាហៅថា hard burn ដូចការលៀកបេះដូងតាមពិតមិនមែនអានេះគឺជាពាក្យសម្រាយហើយយើងថាចេះរោគក្រពះអត់រំលាយអាហារណាអត់រំលាយអាហារនេះវាមានច្រើនយ៉ាងវាមានគឺថាខ្ញុំនិយាយពន្យល់បន្តិចទៅចុះអំពីក្រពះទៅចុះក្រពះបងប្អូនយើងតែងតែបង្កើតអាស៊ីតហ្នឹងជាតិអាស៊ីតជនិតជាទៀងទាត់ដើម្បីរំលាយអាហារយើងណាឬក៏សម្រាប់មេរោគដែលចូលទៅដល់ក្រពះយើងហ្នឹងបើយើងញ៉ាំហូបហើយដែលមានមេរោគទៅអត់ទឹកក្រពះខ្លាំងណាពីអង់គ្លេស we have a pH ពាក្យខ្មែរយើងប្រហែលជាហៅ pH ដែរមិនដឹង pH បាន pH ដែរបាន pH ហ្នឹងគឺជាពាក្យបារាំងណាបាទមកហើយកាលណាទឹកក្រពះហ្នឹងវាខ្លាំងណាស់វាខ្លាំងដូចអាគុយឡានអញ្ចឹងគេនិយាយលេងអាគុយឡានមកពេលហាវាពីកន្លោះ1កណ្ដក់សញ្ញា5ទៅ2កណ្ដក់សញ្ញា5បើយើងដាក់សាច់មកដុំចូលក្នុងទឹកហ្នឹងទឹកក្រពះហ្នឹងឬក៏ទឹកខូខាកូឡាហ្នឹងវារលាយឯងបាទมันបានយូរវារលាយឯងមកហើយយើងខ្លះគេយកទឹកខូខាកូឡាទៅលាងកង់ឡានក៏បានដែរព្រោះវាខ្លាំងវាកាត់បាទកាត់ជាតិកខ្វក់អីចឹងណាបាទហ្នឹងសំខាន់ណាស់ម្ល៉េះទឹកក្រពះយើងវាមានពេលហាពី1កណ្ដក់សញ្ញា5ទៅ3កណ្ដក់សញ្ញា5វាប្រហែលគ្នាណាហ្នឹងបាទបាទអាហ្នឹងវាជាសំខាន់បាទអស់ហ្នឹងបែបភេទស៊ីនេះខ្ញុំនិយាយច្រឡំអាកមួយអាកទឹកក្រពះវាកណ្ដក់1កណ្ដក់សញ្ញា5ទៅ2កណ្ដក់សញ្ញា5តែអាទឹកក្រពះមួយទៀតសម្រាប់អង់ហ្សាមមួយទៀតកាភេទស៊ីនសម្រាប់ធ្វើឲ្យទឹកដោះគោយើងអីណាណាបាទយើងញ៉ាំទឹកដោះគោអីចូលទៅវាធ្វើឲ្យតកកទៅជានេះទៅជាកកនេះហ្នឹងអាហ្នឹងគឺថាវាពេហាវាដល់1កណ្ដក់សញ្ញា5ទៅ2កណ្ដក់សញ្ញា5ហើយអាទឹកក្រពះនឹងមុខងារវាជួយរំលាយសាច់
វាជួយរំលាយសាច់យើងញ៉ាំណាហើយជួយរំលាយសម្លាប់មេរោគដែលវារីសក្តីបាក់តេរីក្តីបាក់តេរីណាម្លោះអ្នកខ្លះសួរថាបើយើងញ៉ាំហូបដែលមានជាប់ virus ចូលទៅតាមតើវានេះអីបើវាមិនចូលទៅតាមបំពង់បាយទេចូលអឹមបំពង់ខ្យល់ទេចូលទៅតាមបំពង់បាយទេក៏ដល់កាពះទេវាងាប់ណាវាអត់រួចទឹកកាពះវាខ្លាំងណាខ្លាំងបាទខ្លាំងមែនតើបាទឡើយអានឹងមុខងារវាសម្រាប់តែរំលាយអាហារតែនៅក្នុងពវៀនយើងនេះវាមានទឹកកាពះមួយទឹកទឹកមួយទៀតចេញពីលំពែងយើងឈ្មោះគេហៅ protease ណាយើងដាក់ខ្មែរមិនកាត់ថាហៅទឹកលឹកលំពែងឈ្មោះ protease សម្រាប់រំលាយសាច់ណាបាទ protease protease អង់គ្លេសហៅ protease ទៅរំលាយសាច់ដែរអានឹងក៏ទៅដល់វារំលាយសាច់មិនរីកាពះមិនទាន់អស់ទេវាទៅដល់នោះវារំលាយនៅពវៀនតូចដែរបាទនៅវិញទៅញ៉ាំបានវាជាតិចូលក្នុងឈាមរបស់យើងហើយទឹកកាពះហ្នឹងគឺបើប្រសិនជាយើងចាញ់ច្រើនពេកវាធ្វើឲ្យយើងរលាកដោយសារទឹកលំអិលនៅក្រពះយើងជាមួយខ្ញុំដូចគូរូបដែរខ្ញុំរោសិនតិចអូនេះយើងគូរូបមកស្រួលឬក៏ខ្ញុំបង្ហាញតិចក៏បានសុខគូពិតប្រកបក៏បានលើរូបនេះបាទបាទអាហ្នឹងកាពះរបស់យើងតាមពិតអាចជុំវិញកាពះរបស់យើងឃើញសវាធ្វើដាក់សហ្នឹងគឺថាចាត់ទុកថាជាទឹកលំអិលទៅចោះដើម្បីទប់ទល់កំឲ្យទឹកអាស៊ីតដែលកាពះយើងបង្កើតខ្លួនចេញមកហ្នឹងសម្រាប់រំលាយសាច់រំលាយអាហារហ្នឹងកំឲ្យវារលាកសាច់កាពះហ្នឹងបាទបាទកំឲ្យរលាកសាច់កាពះហ្នឹងខ្ញុំគូឲ្យបងប្អូនមើលគឺអាលឿងហ្នឹងគឺថាចាប់ទុកជាទឹកលំអិលចុះអាខ្មៅដូចជាសាច់ឡំបាទភ្នះដូចគេភាសាខ្មែរហៅភ្នះកាពះអូខេអូភ្នះបាទភ្នះបាទភ្នះអរគុណបាទបាទអរគុណច្រើនពួកខ្ញុំភាសាខ្មែរអត់នេះបងចំណងខ្ញុំរៀនបារាំងឡោះវានេះបានបូលីចិត្តតែជួយយ៉ាងល្អជួយឲ្យយល់ពាក្យខ្មែរគេរៀននៅរៀនដល់ថ្ងៃណាមួយរៀនអីណាឡោះណោគេខ្ញុំក៏នេះដែរបកតាមនេះដែរតាមពិតខ្ញុំរៀនក៏រៀនភាសាគេដែរហ្នឹងអូភាសាគេចូលភាសាខ្មែរដែរហ្នឹងអាលឿងហ្នឹងដូចជាទឹកលំអិលទប់ប៉ុន្តែប្រយ័ត្នតែទឹកកាហ្វេច្រើនពេកអាទឹកលំអិលវាទប់អត់ឆ្នាំវាអត់ស្មើភាពគ្នាណាបាទវាអត់ដល់ទីមានតែទឹកកាហ្វេច្រើនពេកអាទឹកលំអិលហ្នឹងក៏វាគ្នាទប់មិនឆ្នាំដែរឡោះវាទៅជាខ្វះតែកុំអលឹងទៅវិធរលាសាច់កាពះអញ្ចឹងបានយើងបើយើងចាប់ផ្ដើមគេហាត់បើចាប់ឈឺឈឺចុកដើមធូងក្តៅដើមធូងបាទឈឺក្តៅពងកអានេះដោយសារទឹកកាពះនេះហើយជាពិសេសឈឺកាពះឈឺពោះឈឺពោះដោយសារទឹកលំអិលខ្លាំងពេកទឹកលំអិលវាខ្សោយទៅអាទឹកកាពះវាខ្លាំងទៅវាលាកអាសាច់កាពះយើងគឺឲ្យយើងនេះព្រោះអាទឹកកាពះនេះវាចេះអាទឹកកាពះនេះមិនមែនថាយើងអត់ធ្វើអីវាក៏វាមិនមែនមិនចាញ់វាចាញ់ទៅជួនអីពេលខ្លះយើងឃ្លានបាយណាបាទយើងឃ្លានបាយយើងអត់ញ៉ាំក៏អានឹងដូចជាហៅធ្វើគេហៅធ្វើការពិសោធន៍បងដឹងឆែលោកសាស្ត្រាចារ្យបារាំងមួយក៏ធ្វើការពិសោធន៍គឺថាគាត់ឲ្យឆែញ៉ាំកណ្ដាស់មុនឲ្យឆែញ៉ាំយើងវាយកណ្ដឹងទាំងវាដឹងតែមហូបមកមហូបឲ្យវាគេចោះកាពះវាតែមើលតើទីចាញ់ទឹកកាពះវាចាញ់ទឹកកាពះមកនោះឲ្យដល់អញ្ចឹងទៅពេលដែលយើងឃ្លានបាយធំក្លិនមហូបអាហារឆ្ងាញ់អីហ្នឹងឃ្លានបាយឃើញអីឆ្ងាញ់ហ្នឹងទៀងទឹកកាពះយើងចាញ់ដែរពីផ្សេងពេលបាយវាដូចជាអូតូម៉ាទិកចាញ់មកអានេះតែបញ្ហាចាំថាយើងចែកថាញ៉ាំឲ្យបានទៀងទាត់ណាស់ណានឹងអានឹងវាថាឲ្យទឹកកាពះចាញ់ឡើយធ្វើឲ្យយើងក្តៅកាពះក្តៅដំធូងបាទឬក៏ចុកដំធូងឬក៏ក្តៅកអានឹងទឹកកាពះចាញ់ណាអានឹងដោយសារនឹងហាក់ធ្វើឲ្យយើងមិនរំលាយអាហារនឹងអានឹងក៏ជាបញ្ហានឹងអានឹងគេចង់ពលានពីអង្គចង់និយាយពីការរំលាយអាហារបន្តិចហ្នឹងមកណាហើយយើងចាំយើងមូលហេតុបន្តិចទៀតឲ្យបងវាបន្តែអាចមានថែមនេះបន្តែមកណាបាទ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 អឺដូចជាគ្រប់គ្រាន់ហើយហើយតាមទៅក្នុងកាពះរបស់មនុស្សយើងធម្មតាហ្នឹងគឺបើសិនជា
នេះចាំទៅវាមានប្រស័យប្រសាទគេថាប្រស័យប្រសាទធម្មជាតិជាមួយប្រស័យប្រសាទមួយយើងមនុស្សយើងមានប្រស័យប្រសាទពីរមួយគឺយើងអាចវិជាបានមួយទៀតយើងអាចមិនអាចវិជាបានទេដូច្នេះកាពះយើងហ្នឹងកាលណាដែលទឹកអាស៊ីតយើងវាដល់ម៉ោងយើងញ៉ាំបាយអញ្ចឹងយើងមានទៅប្រកែប្រាប់ថាឲ្យវាចេញមកណាព្រោះរាងកាយរបស់យើងវាចេញមកខ្លួនឯងដែរដូច្នេះបាទឯកាលណាដែលវាមកច្រើនពេកហើយយើងអត់ញ៉ាំបាយអាស៊ីតហ្នឹងវាឡើងខ្ពស់ពេកទៅវាធ្វើឲ្យប៉ះពាល់វិញនឹងសត្វកាលមានផ្សាំអញ្ចឹងនឹងបាទក៏គ្រប់គ្រាន់ដែរហើយនេះទឹកខ្លះអត់អីដែរខ្លះដូចថាខ្លះទោះជាញ៉ាំមិនទៀងទាត់អីក៏មិនអីដែរដោយមនុស្សហ្នឹងណានឹងខ្លះមិនអីដែរខ្លះអត់មានរោគសញ្ញាទៅវិញអញតាមការពិសោធន៍ចិត្តខ្លះយូរយូរមានមួយគេថាខ្លះពេលខ្លះអ្នកខ្លះទោះញ៉ាំអត់ទៀងទាត់អីអត់មានរោគសញ្ញាហ្មងដូចថាវាអត់មានឲ្យដឹងរោគសញ្ញាហ្មងអត់មានក្តៅខ្លួនអត់មានជំងឺអីហើយអ្នកខ្លះចេញទឹកអាស៊ីតច្រើនដែលថាលហូតដល់ចេះបង្កាត់ស្រេងនៅកំពុងកពុះបាយអីច្រើននឹងគឺអត់មានរោគសញ្ញាហ្នឹងអានឹងគេហៅ silent symptom វាអង់គ្លេសហៅ silent symptom អារោគសញ្ញាអត់មានមូលហេតុអានេះខ្លួនខ្ញុំមកនេះជម្រាបបងប្អូនតាមត្រង់ខ្លួនខ្ញុំផ្ទាល់តែម្ដងខ្ញុំជា silent symptom មកតែមុខកំរមានយូរយូរមានមួយហ្នឹងវាចាប់ផលិតក៏វាឆ្ងល់ខ្ញុំមិនដែលក្តៅក្រពះមិនដែលអត់រលាហាមិនដែលអីប៉ុន្តែខ្ញុំមានបញ្ហាគេហៅ reflux អតិកម្រិតជាច្រើនមកពុកបាយហើយខ្ញុំអត់មានក្តៅពុកបាយអីប៉ុន្តែខ្ញុំ reflux អានេះគេពួកគេហៅពួកភាសាអង់គ្លេសវាហៅថា silent symptom ឡើងពួកឡើងបាទអរគុណបាទចំមូលហេតុដែលវាកើតអាហ្នឹងវាយ៉ាងម៉េចដែរបាទមូលហេតុគេថាជម្រាបពីមូលហេតុកាលណាតែទឹកកាពះហ្នឹងវាឡើងច្រើននឹង device ជម្រាបខ្ញុំអំបានមិញអំពីទឹកច្រើនលើកំពុងបាយណាអានេះយើងនិយាយតបកលក្ខហ្នឹងមុនដំបូងយើងថាយើងមិនរំលាយហាឥឡូវទឹកកាពះច្រើនពេកវាច្រើនទៅលើកំពុងបាយរបស់យើងណាគឺកាលណាវាច្រើនទៅលើបំបានរបស់យើងខ្ញុំពន្យល់ថាក្បោះបាយតិចហើយចាំបងពេញកាយជួយបន្ថែមណាកាលណាវាឡើងមកលើដោយសារតែអាចសាច់នំយើងនេះខ្ញុំបង្ហាញរូបបន្តិចទៅចោះបាទឲ្យស្រួលបងប្អូនដឹងបាទឃើញសាច់នំនៅកន្លែងកន្លែងដែលកកាពះកកាពះហ្នឹងណាបាទកកាពះនិយាយត្រូវបាទកកាពះកកាពះហ្នឹងជួនអីសាច់នំវាចំហគេមិននេះកាលយើងញ៉ាំឆ្អែតតិចក៏វាចំហដែរវាទុំឆ្នាំវាចាំញ៉ាំឡើងឆ្អែតហួសហេតុតិចវាឡើងដល់តើវាកកាពះនឹងវាចំហទៅសាច់ដុំមិនមើលទៅទឹកកាពះវាច្រើនខ្ញុំគូថាទឹកកាពះច្រើនឡើងទៅធ្វើឲ្យទឹកកាពះនឹងវាប៉ះពាល់ដល់បំពង់បាយរបស់យើងដល់ប៉ះពាល់របស់យើងមុនដំបូងវាមិនបញ្ហាគ្រាន់តែក្តៅកចេះក្អកជួយនេះធ្វើឲ្យយើងក្អកណាបាទហើយខ្លះអីធ្វើឲ្យយើងក៏កាត់ស្លេះយ៉ាងច្រើនបាទសារសាច់កាពះអាកន្លែងកលាស់វាអាកកាពះនឹងវាចំហណាសាច់ដុំខ្ជិបហ្នឹងគេហៅសាច់ដុំខ្ជិបបាទបាទខ្ជិបបាទហ្នឹងហើយដល់យើងអូនអីទៅវាចេះជួននេះធ្វើមកមានជួមាត់ជួអីអាសាជួមាត់អាសាចាប់មាត់អាសាអីហ្នឹងអាហ្នឹងគេខំមានរោគមួយទៀតណាពាក្យភាសាអង់គ្លេសវាមានពាក្យវាណាវាភាសា God ហ្នឹងណាអសកាត់តែ God ហ្នឹងវាថា gastroesophageal reflux disease អាហ្នឹងដល់មកកលៈនេះប្រច្រើនគ្នានិយាយសាសឹងថាខ្ញុំនិយាយទៅប្រហែលជា 70-80% មនុស្សមានបញ្ហាហ្នឹងសឹងតែគ្រប់គ្នាមក pharmacy មួយណាក៏បញ្ហាកាពះមួយណាក៏បញ្ហាកាពះអាហ្នឹងបើខ្ញុំគិតទៅគឺដោយសារតែការរស់នៅរបស់យើងសប្ដថ្ងៃផងដោយសារតែការយើងញ៉ាំម្ហូបអាហារផងអីផងវាធ្វើឲ្យមានបញ្ហាហ្នឹងហើយនៅការសិក្សាថ្មីថ្មីនេះខ្ញុំជម្រាបឲ្យបងប្អូនអ្នកកើតហឺតចង់ណាអ្នកកើតហូតហាក់ដូចជា 75% កើតហូតដូចជាមានរោគអាទឹកកាពះច្រើនមកលើហ្នឹងមិនជាមូលហេតុអីគេការសិក្សាថ្មីថ្មីគឺឃើញអញ្ចឹងណាបាទហើយអ្នកមានផ្ទៃពោះក៏អាសាមានរោគហ្នឹងដែរព្រោះដោយសារកាលយើងមានផ្ទៃពោះកូនធំទៅវាតែងតែពុតមានសម្ពាធទៅលើកាពះរបស់យើងណា
បាទយើងមកធ្វើឲ្យរុញអាមហូបអាហារយើងឡើងច្រើនទៅលើបាទអ្នកនឹងតែងតែឃើញតែអ្នកមានទេពោសាវិជ្ជាដឹកចេញខាងប្រទេសជូនណាអាកាវីស្កុនដល់ម៉ាឡេនតាអីញ៉ាំដើម្បីប្រសាទទឹកប្រទេសហ្នឹងណាបាទហើយអ្នករោគមួយទៀតរោគខ្លះគេហៅ IBS រោគដែលខ្លះគេថាឈឺពោះអត់មូលហេតុអីអ្នកនឹងបើតាមសិក្សាហាក់ដូចជាមានតំណាក់តំណងក្នុងផ្នែកខាងអាទឹកច្រើនកាផ្ទះច្រើនដែរបាទបើកូនក្មេងក៏មានខ្ញុំជួបនៅពេទ្យញឹកជាងគេនៅ Pharmacy YouTube មួយកូនក្មេងអ្នកនៅពេទ្យញឹកញាប់ហើយពេទ្យតែងតែចេញវិជ្ជាបញ្ជាមកមកពីពេទ្យចេញមកទិញថ្នាំឲ្យកូនក្មេងតូចតូចដែលសាសាច់ដុំអាកន្លែងដុំជិបកកាផ្ទះបាទសាច់ដុំជិបកកាផ្ទះនោះវាអត់ងំអត់ខ្លាំងហ៎បាទវាធ្វើឲ្យច្រើនណាក្មេងនេះឃើញថាសាសក្អួតណាអូចេះមកសួរខ្ញុំអូកូនខ្ញុំព្រួយមិនវាសាសក្អួតខ្ញុំតើនៅក្មេងខ្ញុំថាឲ្យសាសាច់ដុំជិបនឹងវាមិនតាន់ខ្លាំងណាវានៅវាថាខ្សោយជាសិស្សក្មេងខ្លះអត់គប់ខាខែជាក្មេងអត់នឹងអាសាមានអញ្ចឹងអាសាមកមែនតែនមកឲ្យគាត់ចាំទឹកគេឲ្យថ្នាំជូននេះមកឲ្យខ្ញុំលាយឲ្យកិនអាថ្នាំក្របនឹងទៅរំលីធ្វើជាទឹកដើម្បីឲ្យកូនងាញ៉ាំអានឹងក៏មានដែរបាទហើយកាលណាតរលាកខ្លាំងយូរទៅវាធ្វើឲ្យរលាកអំពងបាយយើងរលាកយូរយូរទៅវាធ្វើឲ្យយើងរលាកអំពងបាយនឹងទៅវាមានបញ្ហាមួយគេដែលយើងនិយាយលេងបាយមិញណាបាទបាទ Barrett esophagus បាទកានឹងអានឹងលើបញ្ហានឹងបងបាទអានឹងចាប់ប៉ុណ្្នឹងមកកលៈមិនសិនចុះចាំមើលយើងចាំទៅមុខទៀតរោគសញ្ញាចាំមកឡងទៀតណានឹងបូនលីបែងកែអាចបន្ថែមអីទៀតណាហ្នឹងហើយអឺតាមពិតទៅអឺទី1អាពាក្យគេថា reflux ហ្នឹងគឺថាអឺដបងបាទបន្ទាប់ពី reflux ហ្នឹងបើតាមតែការស្រាវជ្រាវហ្នឹងគឺថា reflux ហ្នឹងបាននិយាយថាការច្រាលទឹកក្រពះឡើងមកលើហ្នឹងណាហ្នឹងអឺ reflux ហ្នឹងកាលណាដែលបើតាមដែលគេកំណត់ថាដើម្បីឲ្យចេញជា reflux ហ្នឹងអឺលុះត្រាតែក្នុង2ដងកាត់ឡើង2ដងក្នុងមួយសប្តាហ៍អញ្ចឹងណាហ្នឹងបាទ2ដងក្នុងមួយសប្តាហ៍ហ្នឹងមកគេចាត់ទុកថាជា reflux អ្នកដែលច្រាលទឹកក្រពះឡើងណាហ្នឹងហ្នឹងបាទហើយបើសិនជាធម្មតាជួនកាលយើងធម្មតាព្រោះកាលណាញ៉ាំអីហើយជួនកាលភើអីឡើងជារឿងធម្មតាទេដូច្នេះយើងត្រូវបែងចែកមួយជាការឈឺមួយទីជាអាការៈយើងធម្មតាប៉ុន្តែបើសិនជាអឺដូចមូលហេតុមិញលោកអសិទ្ធិការីបានរៀបរាប់គឺថាដោយសារទឹកអាស៊ីតសំខាន់គឺទឹកអាស៊ីតកាលណាវាច្រើនវាបង្កើតនៅអុកស៊ីសែនអឺខ្យល់ខ្យល់នៅក្នុងក្រពះហ្នឹងធ្វើឲ្យសម្ពាធនៅក្នុងក្រពះយើងហ្នឹងវានេះវារុញទឹកក្រពះយើងហ្នឹងឡើងទៅគប់ផ្សំជាមួយអកក្រពះខ្ជិបហ្នឹងវាខ្សោយហ្នឹងបាទហើយដល់ពេលខ្សោយទៅធ្វើឲ្យទឹកក្រពះហ្នឹងឡើងប៉ុន្តែហើយបើសិនវាកាន់តែឡើងញឹកញយច្រើនដងយើងមិនបានព្យាបាលវានឹងខ្លាយទៅជា Barrett Barrett ដូច្នេះអា reflux ជាមួយ Barrett ហ្នឹងគឺជាមួយគ្នាទៅប៉ុន្តែ Barrett ហ្នឹងគឺថាជាផលិតផលចុងក្រោយពីអា reflux ហ្នឹងវាញឹកញយពេកទៅធ្វើឲ្យបាទធ្វើឲ្យទៅជា Barrett ហ្នឹងហ្នឹងបាទអរគុណច្រើនជាពិសេសកូនក្មេងដូចលោកអសិទ្ធិរាយមានសាមញ្ញហ្នឹងគឺកូនក្មេងដែលពេលខ្ញុំនៅនៅយាទី8ហ្នឹងខ្ញុំឃើញថាកូនក្មេងជាពិសេសទំនឹងកើតឬក៏ប្រហែល3-4ខែអីហ្នឹងគេច្រើនគឺថាក្អួតបើកចូលក្អួតបើកចូលក្អួតគឺដោយសារអីដោយសារដូចខ្ញុំនិយាយមកអញ្ចឹងមនុស្សយើងមានសរសៃប្រសាទធម្មជាតិជាមួយសរសៃប្រសាទដែលបញ្ជាបានដល់ខ្លួនយើងហ្នឹងកក្រពះហ្នឹងអាសាច់ដុំហ្នឹងដែលបញ្ជាដោយសរសៃប្រសាទធម្មជាតិណាស់ហើយជាពិសេសកូនក្មេងដែលទំនឹងកើតមកហ្នឹងសរសៃប្រសាទវានៅគេហៅថាច្បុកច្បល់វាមិនតាន់នៅត្រឡប់មកបញ្ជាតាមជីវធម្មជាតិរបស់វាបានណាសរសៃច្រើនជួបប្រទេសណាជាពិសេសកូនក្មេងដែលទំនឹងកើតណាបាទខ្ញុំជម្រាបបងប្អូនដែលមានកូនតូចតូចចោះពេលមានបញ្ហាចឹងចឹងមកជួបវិជ្ជាមនិតក៏បានមកជួបអសតការីជួននេះវាមានមជ្ឈបាយមកជួបខ្ញុំពីជើងទឹកដោះគោកាលណាយើងវិជ្ជាស្គួតចឹងទៅស្រុកនោះវាមានទឹកដោះគោម្យ៉ាងណា
វាខាប់ជាងធម្មតាឬក៏យើងទិញម្សៅទឹកដោះគោមួយទៀតលាយចូលជាមួយទឹកដោះគោយើងធម្មតាបើប៉ះសិនទៅយើងកូននឹងបៅដោះបៅទឹកដោះគោនេះណាគេហៅ food thickener ហ្នឹងកណ្ដាលយើងលាយទឹកដោះគោនឹងចូលអាជាតិខាប់ហ្នឹងទៅទឹកដោះគោនឹងវាខាប់ជាងធម្មតាដល់ហ្នឹងកូនក្មេងនឹងញ៉ាំទៅវាមិនសូវក្អួតទេប៉ុន្តែខាង nursing គេតែងបង្រៀនយើងឲ្យទៀះឲ្យក្មេងនឹងខ្យល់ចេញពីពោះណាគេឲ្យយើងកូនបៅហើយគេឲ្យទៅឈរយើងហើយគេទៀះទៀះខ្នងដើម្បីវាភើដើម្បីកុំឲ្យមានជាតិខ្យល់ចេញពេកវាធ្វើក្អួតណាអាហ្នឹងគឺជាវិធីមួយដែរហើយទីពីរគឺថាលាយទឹកដោះគោនឹងទៅវាខាប់ទៅវាមិនសូវក្អួតបើនៅតែក្អួតច្រើនទៀតវាមានអាថ្នាំកាពះម្យ៉ាងញ៉ាំអាកាវីស្កុនសាឆេនឹងគេក៏ឲ្យនឹងក្មេងនឹងញ៉ាំនឹងគេលាយទៅញ៉ាំទៅវាធ្វើឲ្យប្រសពថយទឹកកាពះក្មេងនឹងបន្តិចផងហើយបង្កើតអាជាតិដូចដំមូលអញ្ចឹងអាជាតិនឹងវាមានជាតិសារាយសមុទ្រម្យ៉ាងនឹងកាលណាតែត្រូវទឹកកាពះវាបង្កើតទឹកជាដូចដំមូលអញ្ចឹងដូច raft ដូចជាស្អីមួយសុបហ្មងម្ល៉េះក្មេងនឹងមិនសូវក្អួតទេតែថាប៉ុន្តែក្មេងពេលអញ្ចឹងខ្ញុំមិនសូវឲ្យក្មេងញ៉ាំដោះគោឲ្យអីនឹងគេងទេខ្ញុំសុខចិត្តឲ្យគេថាឲ្យវាអង្គុយណាឬឲ្យគេងក្នុងអង្គុយពោលខ្នងឲ្យបាទគោះខ្នងខ្ចប់ចូលនឹងឡាំឡាប់ទៅបំម្លាយថាខ្លះគេមានកូនថ្មីថ្មីវោព្រៃភ័យព្រួយមែនតើចេះតែក្អួតដាក់ចេះតែក្អួតក្អន់តិចចេះក្អួតហើយវាមានទឹកមកហ្វាមស៊ីវាមានទឹកដោះគោមួយយ៉ាងដែលលាយចូលជាមួយទឹកដោះគោយើងធម្មតាខាប់ជាងធម្មតាទៅវាអត់សូវក្អួតដែរបាទតំនាញដៃវាជួយទាញទៅវាខាប់ទៅសឹកក្អួតបាទបាទហើយណាមួយកុំឲ្យវាច្រើនពេកកុំឲ្យបើម្ដងវាច្រើនពេកណាត្រូវឲ្យបើយើងតិចតែណាច្រើនពេកវាសម្ពាធនៅក្នុងក្រពះហ្នឹងវាខ្លាំងពេកទៅអឺសាច់ដុំខ្ជិបរបស់ក្រពះហ្នឹងវានៅខ្សោយណាតែងាយនឹងធ្វើឲ្យគ្នាក្អួតឡើងនឹងត្រូវល្អកំណត់នឹងមលិធំក៏ដូចចឹងដែរណាបាទបាទនេះចាំយើងនិយាយតាមក្រោយនោះជាមួយល្អឲ្យយោបល់នឹងដល់ក្ដុំម្ដាយម្ដាយណាបាទអាហ្នឹងបាទហើយនឹងចាំយើងនិយាយពីរឿងគុណរោគសញ្ញាវាបន្តិចទៅចុះណាបាទបង្កប់រោគសញ្ញាគឺថាភាកច្រើនដោយសារតែទឹកកាពះច្រើនពេកវាចេះតែធ្វើឲ្យយើងមានបញ្ហាដូចថាមាត់យើងជូរមាត់យើងចត់មាត់យើងណានេះថាស៊ីដូចថាអត់ស្រួលក្នុងមាត់ដូចជាចេញទឹកមាត់ច្រើនពេកណាបាទល្វីងបាទល្វីងក៏ជូរមកហើយបាទហើយចេញទឹកមាត់ច្រើនពេកដែរអស់ហ្នឹងហើយគឺអាហ្នឹងគឺជាមួយហើយខ្លះចិត្តទៅភើច្រើនពេកអាហ្នឹងរោគសញ្ញាមួយដែរណាបាទគឺទៅភើខ្លះរហូតដល់យូរជួបម្ដងនេះខ្លះអាសាក្អួតអាសាចង់ក្អួតណាដោយសារទឹកកាពះច្រើនពេកណាហើយសំខាន់ខ្ញុំជួបប្រទេសញឹកញាប់ជាងគេគឺថាខ្លះអត់ចាប់អារម្មណ៍ខ្លួនឯងចេះក្អកក្អកពេលយប់អាក្អកពេលយប់ហ្នឹងពេលយើងគេងឬក៏ឲ្យតែគេងដាក់ក្បាលចុះចេះក្អកក្អកព្រោះទឹកកាពះវាច្រើនឡើងមកបាទធ្វើឲ្យលំអំពុងបាយយើងធ្វើយើងក្អកអស់ពេលយប់ហ្នឹងមួយដែរហើយខ្លះសាឈឺកជីកមកយើងបើប្រាប់សួរនាំចុះឡើងមិនមែនជីកដោយសារមេរោគទេជីកដោយសារទឹកកាពះវាច្រើនមកត្រូវលាអាកហ្នឹងណាពុកបាយយើងធ្វើឲ្យយើងជីកអាហ្នឹងមួយដែរហើយពួកហ្នឹងគេថាញ៉ាំធំកាពះជាមួយញ៉ាំអាកាវីស្កុនឬអីញ៉ាំអាបាយឡែនតែទៅបាត់គេច្រើនហើយមួយទៀត slash ច្រើនអ្នកណាដែល slash ច្រើនចេះធ្វើចេញចេះចេះណាអ្នកធ្វើចេះធ្វើអញ្ចឹងដោយសារ slash គេវាឡើងដោយសារ slash ហ្នឹងបង្កើតដើម្បីទប់ទល់ទឹកកាពះហើយមនុស្សយើងនិយាយថាបងប្អូនមានថាមានអាសរសៃប្រសាទបញ្ជាធម្មជាតិណាហ្នឹងវាអូតូម៉ាទិកមកវាឃើញជាទឹកកាពះប៉ះហ្នឹងពេកវាបង្កើតជាតិបង្កើតអានឹងទប់ទល់បាទទប់ទល់ដូចតំអិលដូចតំអិលកាពះនិងលំអិលពោះវៀនយើងចាស់ដូចនេះបាទវាធ្វើតែពេកទប់អត់ទប់អញ្ចឹងវាចេះធ្វើឲ្យយើងដូចស្អីស្អីនឹងកហ្នឹងយើងចេះតែខាក់ចាញ់ណាបាទហើយមួយទៀតអ្នកខ្លះមកចេះស្អកកសោសយើងសួរចូលសួរឡើងតាមពិតកាពះហ្នឹងឯងទឹកកាពះវាច្រើនដល់កំពុងបាយយើងចេះធ្វើឲ្យលាងកំពុងបាយគឺឲ្យយើងស្អកកអានឹងមួយម្លេះច្រើនគ្នាខ្លះអត់ដឹងទៅហ្វាមស៊ីខ្លះគេឲ្យកថាឈឺកឆ្នាំ
ក្អកតាមអីតាមពិតដាក់មិនក្អកជាតិដែរបាទខ្លះក៏ឆ្លល់ដែរវាចិត្តដឹកចេញតាមកាហ្វេមកគាត់ក្អកនេះហើយស្រាប់តែមានក្អកឬក៏ស្អកកឬក៏ឈឺកនេះហើយគាត់ឆ្ងល់ហើយគាត់ថាមិនក៏ឲ្យតាមគាត់ជាងគាត់ក្អកតាមពិតអង្គវិសតការីគឺពញ្ញុលឲ្យបានក្បោះក្បាយតាមូលហេតុមកពីរោគក្រពះនេះឯងមិនមែនមកពីអីទេប៉ុន្តែខ្ញុំជួបប្រទេសដែរមុនមុនលីតាខ្លះឧសតការីថ្មីថ្មីគ្នាទឹកចេញគ្នាអត់ដឹងណាគឺចាប់ដិតចេញខាងកាពះមកសម្រាប់ក្អកអីគ្នាគឺឆ្លោតគឺឆ្លោតដល់ថាដុកទ័រអត់ខុសអត់មែនដុកទ័រអត់ខុសបាទហើយចាំថាមុខងារឧសតការីកាលណាយើងមើលអីយើងតាមមិនយល់ស្របគ្នាយើងរិញតែឧសតវិជ្ជាអនិតកុំឲ្យបាទអ្នកជំងឺដឹងណាចាប់ខាងអ្នកឲ្យអ្នកជំងឺដឹងយើងរិញទៅស្ងាត់ស្ងាត់យើងទៅចែកគ្នាយ៉ាងណាគេហៅ professional level ទៅយើងដឹងហើយយើងរៀនសូត្រពីវាគ្នាទៅវិញទៅមកវិជ្ជាអនិតជឿនេះខុសបសុតកាយជឿអីក៏ខុសយើងរៀនសូត្រពីគ្នាទៅវិញទៅមកយើងអត់ឲ្យអ្នកជំងឺដឹងទេបាទហ្នឹងអានេះគេហៅមូលហេតុណាគេហៅនឹងរោគសញ្ញារបស់អមូលហេតុរបស់វាអោរោគសញ្ញាយើងខ្ញុំវិញយើងចុះយើងហ្នឹងអូខេតើរបៀបការពារនឹងព្យាបាលយ៉ាងម៉េចដែរបងបាទការពារនឹងព្យាបាលយើងមុនព្យាបាលខ្ញុំនិយាយអំពីមូលហេតុដែលធ្វើឲ្យមានបញ្ហាយើងត្រូវការពារមិនហ្នឹងណាបាទការពារនេះគេមូលហេតុចាំមើលបងអូនទីបន្តជួយបន្ថែមផងអាគេហៅតែមូលហេតុដែលធ្វើយើងមាននេះដើម្បីយើងការដូចជាថាមូលហេតុនឹងការពារវាចូលគ្នាណាមានដូចគ្នាបាទកាលណាយើងដឹងពីមូលហេតុយើងការពារបានយើងការពារបានហើយយើងនិយាយពីមូលហេតុនឹងទៅចោះឲ្យបានច្រើនការពារបានគឺថាមនុស្សម្នាក់ម្នាក់ខុសខុសគ្នាបងអានេះខ្ញុំមើលសង្កេតមករយៈចេញពីធីការចង់40ឆ្នាំនេះគេខុសខុសគ្នាខ្លះញ៉ាំរបស់របរខ្លះទៀតខ្ញុំនិយាយលេងទៅចោះម្ទេសផ្លោកម្ទេសផ្លោកខ្ញុំដាក់បានបងតែដាក់ទៅគឺថាដូចស្ទើសកមហើយអត់មានហាមួយថ្ងៃគាត់និយាយធំខ្លាំងភើធំខ្លាំងតែម្ទេសផ្លោកតែថាមួយចំនួនធំអត់អីម្ល៉េះខ្ញុំចង់មានន័យថាខ្លះញ៉ាំអានេះមានបញ្ហាខ្លះអត់អីវិញបងម្នាក់ម្នាក់ខុសខុសគ្នាណាចំណីអាហារដែលខ្ញុំតែងតែបងប្អូនមកទិញខ្លាំងខ្ញុំតែងតែខ្ញុំជូនតាមកាពះខ្ញុំតែងតែបញ្យលណាអានឹងគឺថាខ្លះគាត់ណឮខ្ញុំនិយាយជម្រាបថាតមនេះតមនោះគឺថាមើលទៅអស់ជីវិតអស់ណីនិយាយលេងដូចជាទី1យើងតមប្រទេសបើថាខ្ញុំមិនទេមិនតមរួចបញ្ជនជាតិម៉ាឡេជនខាងគេថាចូលមកអត់ប្រទេសតមឲ្យជីវិតថារបស់ទី2របស់គ្រឿងក្រៅច្រើនណា spicy food ណា spicy ដូចការីជូរគ្រឿងស្អីស្អីនឹងដែលឲ្យតែគ្រឿងក្រៅច្រើនពេកឯងទីទុយអីហ្នឹងតែអានឹងបញ្ហាហើយមកជូរបងប្អូនខ្លះចូលចិត្តមកជូរដល់ថាមកជូរងប់ហើយបងឲ្យខ្ញុំញ៉ាំមកជូរអានឹងយើងត្រូវតតមករយៈហើយបើថាយើងចង់ញ៉ាំទេមានតែញ៉ាំតាមកាពះរាល់ថ្ងៃដើម្បីទប់ទល់កុំឲ្យនេះណាយើងខ្លះញ៉ាំរបស់គេហៅមកអស់មកជូរឬមកដល់អាកាពពក្រូចណាអាស៊ីតស្រូតអាខ្លះក្រូចបើផ្អែមខ្ញុំអត់អីវិញអារបស់ក្រូចជូរជូរឲ្យតែក្រូចជាក្រុមគ្រួសារក្រូចក្រូចជូរក្រូចក្លងក្រូចគ្រប់ផ្លុកអាក្រូចអាប្រសាទអីហ្នឹងតែជូរខ្ញុំដាក់បានបើផ្អែមអត់អីមនុស្សដូចគ្នាខ្ញុំបើមនុស្សផ្អែមអត់អីទេគុំមនុស្សជូរដាក់បានទៀតបាទឡាគ្រឿងហ្នឹងអាតមមួយទៀតអាមូលហេតុហ្នឹងគឺតែយើងតមគឺថាការពីខ្លួនយើងគឺអារបស់បំពងខ្លាញ់ស្រួយស្រួយណាបាទក្លាសទីអស្រួយៗដែលយើងនិយាយថា KFC ណាឬក៏ fish and chip ណាហ្នឹងអាអស់ហ្នឹងវាស្រួយសំបកក្រៅអាក្នុងសាច់មន់សាច់អីវាអត់បញ្ហាទេអា fish and chip អាត្រីសាច់ក្នុងអីអាស្រួយខាងក្រៅហ្នឹងបាទអាហ្នឹងតែពិបាករំលាយអាហារខ្ញុំនិយាយចេះនិយាយលេងអាហ្នឹងគឺអារបស់ស្រួយស្រួយហ្នឹងវាចង់ទៅជាបងប្អូនច្រើនមួយខ្ជុំណា
ព្រោះយើងដាំតើតស្រួយអីបំពងខ្លាញ់តើតស្រួយមានន័យថាវាចង់ខ្លោចអីយ៉ាងហ្នឹងបាទម្ល៉េះហើយវាស្រួយស្រួយក្រាស់ចូលដល់កាពះយើងកាពះយើងឆ្លាតណាស់មនុស្សដូចបងអូនមានប្រសាអំពីសរសៃប្រសាទធម្មជាតិណាហ្នឹងវាអត់ឲ្យចោះទៅទេវាបញ្ជាឲ្យចោះទៅយើងបញ្ជាវាអត់បានទេអានោះវាជាខ្លួនវាវាមកពីអត្តសរសៃប្រសាទចឹងខ្នងយើងនេះវាបញ្ជាថាអ្នកឯងអត់ទាន់រំលាយអាហារទៅអត់ឲ្យចោះទៅក្រោមទេបាទហ្នឹងវាមានសាច់ដុំមកខ្ជិបខាងក្រោមមកខាងក្រោមកាពះសាច់ដុំមួយទៀតខ្ជិបទៀតហ្នឹងអាត្រូវបាទហ្នឹងយ៉ាងឲ្យចោះនេះហ្នឹងហើយអញ្ចឹងបើថាមានតែឡើងទៅលើបាយខួតខួតចេញទៅខ្លួនល្អមែនតើបាទរាងកាយយើងល្អណាស់បាទល្អណាស់ខ្លួនណាយើងឆ្លាតទេឆ្លាតណាស់ឆ្លាតតិចមកពីយើងធ្វើបាបខ្លួនយើងអស់បាទយើងចេញនិយាយលេងថាយើងជឿនអីទៅអាបោះប៊ូហ្វេខ្មែរហៅប៊ូហ្វេបោះហ្វេញ៉ាំយើងញ៉ាំអស់យើងនិយាយស្ដាយលុយយើងមិនមែនញ៉ាំមកឆ្អែតទេយើងញ៉ាំឲ្យកុំឲ្យខាតលុយហ្នឹងបាទបាទហ្នឹងវាឡើងខួសដល់កំពុងបាយទៀតម្ល៉េះយើងចេញនិយាយលេងមកអូស្ត្រាលីញ៉ាំថាអ្នកឯងញ៉ាំពេលញ៉ាំអញ្ចឹងវាឆ្ងាញ់ណាតែប្រហែលនាទីឯងនៅមាត់ហ្នឹងអណ្ដាតហ្នឹងបន្ទោសអណ្ដាតហ្នឹងអាភ្នែកអាច្រមុះហ្នឹងដល់តែហើយគេថាទៅឡើងឋានសួគ៌គឺមួយផ្លែទេបាទដល់ទៅចុះនៅរក់មកយកតល់ភ្លឺពួកវាអួតផងវាអត់រមៀអាហារផងវាដេកមិនលក់បោកមិនឡាបាទយើងមើលអត់ឃើញវាធ្វើការនៅខាងក្រោយឆាកនោះយើងញ៉ាំរួចហើយយើងរួចហ្នឹងប៉ុន្តែអាគ្នាខ្លួនយើងធ្វើការខាងក្រោយឆាកវាថាប៉ះសេពី1ទៅ1ពី1ទៅ1អានេះអត់បែកត្រូវឲ្យទឹកកាពះជួយបញ្ចេញថែមទឹកកាពះចេញមកមិនគ្រប់ហើយអូលំពេងតែចេញថែមអង់ស៊ីមនេះមួយទៀតមកបានជួយបានល្អបងប្អូនបាទបងនិយាយល្អបងប្អូនបាទមើលមកគួរឲ្យអាណិតខ្លួនវាដូចកុំព្យូទ័រក្នុងខ្លួនយើងវាដូចម៉ាស៊ីនរាប់ម៉ឺនណាបាទរាប់ម៉ឺនរាប់សែនម៉ាស៊ីនវាកុំព្យូទ័រនឹងវាដូចដៃគ្នាធ្វើការបាទវាឆ្លាតដែរបាទតើចោះអត់ទៅអត់ឲ្យចោះព្រោះវាអត់ទៅរំលាយអាហារសូវបួផង inspector គេចាយមកវាអត់ទៅតែវាបញ្ជូនទៅគេហៅប្រសិទ្ធសាស្ត្រខាងផ្នែកណាចាស់សមជាតិហ្នឹងម្លឹងនេះមានថាអត់ទេបញ្ជូនវាចាញ់ក្រៅវាគួតអញ្ចឹងមកថាគឺទៅការគេភាកច្រើនខ្ញុំឃើញទៅតគុណងំអើយគួតចោះគួតឡើងទៅស្រាវាច្រើនពេកហ៎បាទហើយនឹងហូបវាឆ្អែតពេកអីទៅមានអីគួតពេញតគុណពេញអីអាហ្នឹងមួយបាទទីពីរមហូបអាដែលយើងឆាឆាឈូដាក់ខ្លាញ់ច្រើនពេកណាអាឆាញ់ឈូច្រើនពេកនេះធ្វើឲ្យយើងពិបាករំលាយអាហារដល់ខ្លាញ់ច្រើនពេកណាបាទឡាយទេបាទបាញ់សាប់ហ្នឹងហ្នឹងហើយឆូកូឡេតនេះមួយបងប្អូនអាឆូកូឡេតនេះតែវាមានខ្លាញ់ច្រើនក្នុងលឹងផងហើយស្ករច្រើនផងឆូកូឡេតនេះជួយនេះតែយើងញ៉ាំច្រើនពេកពិបាករំលាយអាហារដែរបងប្អូនត្រូវប្រុងប្រយ័ត្នណាអាមហូបអា McDonald's KFC អីអា McDonald's Hungry Jack អីក៏ប្រយ័ត្នដែរព្រោះវាមានដាក់ជាតិខ្លាញ់ច្រើនដូចយ៉ាងម៉ាយេណេដូចយ៉ាងបើណាបើអាស្អីស្អីហ្នឹងណាខ្លួនអីប្រហែលរំលាយអាហារបាទដាក់ហ្នឹងតែក្នុងនោះវាដាក់ជាងនេះមានដាក់ប្រហែលខ្ទឹមបារាំងណាបាទខ្ទឹមបារាំងអ្នកខ្លះអត់រំលាយអាហារខ្ញុំអត់ហ៊ានសឹងយ៉ាងខ្ទឹមបារាំងតែខ្ញុំដាក់ខ្ទឹមបារាំងច្រើនដល់អត់ទេធំខ្លាំងខ្ទឹមបារាំងនៅមាត់ហ្នឹងហើយអត់រំលាយអាហារឆ្អល់ពោះមកខ្ញុំណាហ្នឹងហាក់ខ្ទឹមសច្រើនពេកក៏អត់បានទេខ្ញុំហ្នឹងអាហ្នឹងដល់មនុស្សទេមនុស្សខ្លះអត់អីខ្ទឹមសយ៉ាងម៉េចក៏អត់អីខ្លះអីកាលនៅពីមុនពីក្មេងហ្នឹងខ្ញុំខ្ទឹមសចិញ្ចាំច្រើនមែនតែនហ្មងបាទប៉ុន្តែខ្ញុំឃើញខ្ទឹមសខ្ញុំឃើញមានការស្រាវជ្រាវមួយគឺថាបើអ្នកដែលទឹកអាស៊ីតឡើងខ្ពស់គេឲ្យញ៉ាំខ្ទឹមសពី2ទៅ3គីខ្ពឹសមុនពេលញ៉ាំបាយអញ្ចឹងទៅវិញហ្នឹងថាបាទព្រោះខ្ទឹមសហ្នឹងវាមានអាចិតគេហៅថាអាលីសិនបាទជាអាលីសិនហ្នឹងវាមានតួនាទីដើម្បី balance អាស៊ីតនៅក្នុងកាហ្វេយើងណាហ្នឹងហើយវាឡើងខ្លាំងពេកណាបាទតែជាល្អវិញបាទអញ្ចឹងខ្ញុំដាក់បានសោះដាក់មុននឹងស្រាច់ម្ដង
ដាក់មុននឹងគេថាលែងវិញពោះនឹងដូចអត់រមៀហាមកដល់ញ៉ាំបានហ្នឹងបាទហើយរឿងពេញប៉ោះតែគេចាំពេញប៉ោះខ្ញុំមិនជួអត់បានបើអត់ជួអីហើយពេញប៉ោះនឹងគឺដាក់ទៅនេះហ่ะហើយអាផេតាមីនអាផេតាមីនយើងដាច់ឃើញញ៉ាំជឿអីអាឈូវិងហ្គាមមកសៃស៊ីស្កោអីដែលដាក់ផេតាមីនអាជាតិដូចហលហលដូចជីមងណាបាទអាហ្នឹងក៏អត់រំលីហាដែរចំពោះខ្ញុំណាអូអាហ្នឹងធ្វើឲ្យអាជាតិអាស៊ីតកាន់តែឡើងកាន់តែបញ្ចេញកាន់តែច្រើនកាន់តែច្រើនបាទព្រោះអាហ្គាមហ្នឹងកាន់តែយើងទៅពីអាហ្គាមហ្នឹងច្រើនទៅធ្វើឲ្យកាពះយើងហ្នឹងពេញមាត់យើងបញ្ចេញអាទឹកមាត់ហ្នឹងផងអាកាពះហ្នឹងក៏បញ្ចេញអាស៊ីតមកដើម្បីរងចាំវារងចាំអាហ្នឹងចុះមកមិនក៏អត់ឃើញចុះមកតាមពិតយើងទៅពីនៅតែទៅពីអាហ្គាមហ្នឹងធ្វើឲ្យអាកាពះយើងចេះបញ្ចេញទឹកអាស៊ីតមកដើម្បីរងចាំស្មានតែចំណៃធ្លាក់ចុះមកហ្នឹងក៏ជាមូលហេតុមួយធ្វើឲ្យជាកាពះដែរអាហ្គាមហ្នឹងនឹងអាជាតិមីនអាជាតិជីយើងនេះខ្លះភាគច្រើនអត់អីបើចំនួនបើអាហ្នឹងតាមការសិក្សាបើខ្លះដាក់ជីទៅវិទ្យាធ្វើទុកមកលំលាហាក៏ញ៉ាំជីនឹងជិះទៅអាផេតាមីនអាជីមកជីអីណាបើភាគច្រើនមិនអីខ្មែរយើងព្រោះយើងទម្លាប់តាំងពីក្មេងមកភាគច្រើនញ៉ាំអត់អីបាទមួយទៀតព្រឹកស្លីមួយទៀតនេះគឺអ្នកញ៉ាំស្រាច្រើនជាភាសាស្រាខ្លាំងៗណាបាទដោយអាយ៉ាងយើងហៅ Hennessy ហៅអី Johnny Walker អា Spirit អាហ្នឹងគេចាំទៅទុកកាពះថាតែយើងញ៉ាំច្រើនពេកទៅឲ្យរលាកកាពះណាហ្នឹងហើយទឹកក្រូចខ្ញុំចេះនិយាយពីរឿងទឹកក្រូចយើងនិយាយច្រើនពេកអញ្ចឹងចាស់អ្នកគេស្រាប់ហ្នឹងគេថាជីវិតអស់ណៃហ្មងខ្ញុំមើលអាទឹកក្រូចតែមានការណាទឹកក្រូចខូកាកូឡាខ្លាំងបាទបាទតែខ្ញុំរៀនលើបានហ្នឹងពួកសាស្ត្រសាស្ត្រាចារ្យបរិញ្ញខ្ញុំក៏យកអាទឹកខូកាកូឡាមកហើយក៏យកអាសាច់គោមកកូនដុំមកដាក់ណាហើយក៏ដាក់ចោលល្ងាចឲ្យព្រលឹមឡើងនាំគ្នាមកមើលវិញអាសាច់គោហ្នឹងលលីបាទទៅបាត់ទៅបាត់លានិកសំយ៉ាងឡានិកអាកូកាកូឡាវិញយើងឈឺកាពះសុំតោះមកបងប្អូនហើយទឹកក្រូចណាដែលមានកាណាអាមានកាកាបូណេតអេវរីហ្នឹងគឺតមកហ្នឹងហើយកាហ្វេនេះមួយតែនេះមួយតែយើងញ៉ាំច្រើនពេកដោយមនុស្សហ្នឹងណាញ៉ាំច្រើនពេកបើថាអ្នកឈឺកាពះក៏ញ៉ាំមួយថ្ងៃមួយកែវពីរកែវបីកែវបានក៏ច្រើនពេកច្រើនពេកកាហ្វេនឹងតែហ្នឹងគឺបញ្ហាអានេះបញ្ហាហ្មងនេះខ្ញុំផ្ទាល់ហ្មងដែរណាហ្នឹងមកគូកំញ៉ាំប៉ះខ្ញុំមិនសូវកំរងញ៉ាំកាហ្វេឡំសូវព្រួយបារម្ភឡើយហ្នឹងណាហើយយើងនិយាយលេងមួយទៀតអាមូលហេតុត្រូវការពៀឬក៏មូលហេតុយើងប្រុងប្រយ័ត្នហ្នឹងណាគឺការញ៉ាំឆ្អែតពេកបាទញ៉ាំឆ្អែតពេកហ្នឹងដូចបូនមានសម្លាញ់អាសាច់ខ្ជិបហ្នឹងវាទុកមិនឈ្នះទេសម្ពាធនៅក្នុងកាពះវាវាកើនឡើងបាទហ្នឹងឆ្អែតពេកហល់ភាសាខ្មែរហៅថាហល់ហល់ហ្នឹងហ៎ហល់ត្រូវដល់ពេលហល់ទៅធ្វើឲ្យសម្ពាធហ្នឹងវានេះទៅវារកផ្លូវចេញឯផ្លូវចេញអាសាច់ដុំខ្ជិបខាងលើហ្នឹងវាទប់ខ្ជិបមិនរួចទៅតែម្ដងមកកោទៅបើកចេញមកទៅវាឡើងមកច្រាលឡើងមកឡើងច្រាលមកលេងអាច្រាលយូរយូរហ្នឹងចាំយើងនិយាយតិចតិចយូរយូរមួយទៀតអ្នកបញ្ហាដែលញ៉ាំលឿនពេកបាទអ្នកញ៉ាំលឿនពេកដល់ពុបដូចពួកជនជាតិហុងកុងជនម៉ាឡេឃើញញ៉ាំលឿនដល់ហើយបាទមកផ្លែតសាប់អស់មួយចានដូចអត់ឃើញទៅពីឯងហ្មងដាក់លីមអាហ្នឹងបញ្ហាមួយដែរដែលប្របាករំលាយអាហារហ្នឹងណាព្រោះយើងត្រូវការទៅពីអត់មកពីទៅដល់កាពះយើងក៏វាស្រួលរំលាយដែរកាពះវាអត់មានមុខងាររំលាយដូចថ្មិញយើងទេណាបាទអញ្ចឹងបន្តនឹងមួយដែរហើយបញ្ហាមួយទៀតគឺថាអ្នកខ្លះពេលដែលញ៉ាំហើយមិនតន់ទេណាទៅហាត់ប្រានទៅអីហ่ะបាទអានឹងបញ្ហាអត់រំលាយហើយដល់យើងទៅហាត់ប្រានព្រមព្រៀងញ៉ាំហើយអត់កឡោទេមកយើងដើរចុះដើរឡើងដូចគេហៅចេញធូលអិចសសាយណាគាត់គូហ្វវកអានឹងអត់អីវិញដល់ទៅលេងទៅលើកសាច់ដុំទៅរត់ទៅអីអត់ល្អអានឹងគឺបញ្ហាដល់បញ្ហាកាពះយើងដែរហើយមួយបាទច្រើនណាហើយមួយទៀតអ្នកលើកតម្ងន់អ្នកធាត់ណាអ្នកធាត់ខ្លាញ់ពេញកាពះម្ល៉េះវារុញពុទ្ធដាក់សម្ពាធទៅលើកាពះយើងធ្វើឲ្យយើងពិបាករំលាយអាហារមានបញ្ហារំលាយអាហារ
ហើយមួយទៀតអ្នកដែលពាក់ខោអាវចៀតពេកដូចថានារីនារីចង់ឲ្យឃើញខ្លួនហាណាអាខោក្បិតខ្ញុំឃើញអូខ្ញុំបាទចង់ឲ្យឃើញឲ្យរៀងខ្ញុំឃើញអណិតទៅវិញឲ្យឃើញរៀងជើងឲ្យឃើញជើងឲ្យជើងគូតស្អាតណាអានោះតឹងណាខោអាវបាទរឹបរឹបក្បាលពោះបាទរឹបក្បាលពោះតាគៀកមិនសូវប្រមាណទេក្បាលពោះនឹងក្បាលពោះគេចង់ឲ្យឃើញក្បាលពោះគេកុំឲ្យទូចធំហ៎ធំទៅខ្លាំងប្រុសអត់ស្រឡាញ់ណានឹងគឺតែមិនតាក់ភ្នែកណាអូយូអានឹងធ្វើបាបខ្លួនឯងអានឹងចំពោះត្រង់ពាក់ដាក់ខ្សែក្បាត់តឹងពេកក៏នេះដែរណាបាទដូចពលមានសាសត្រូវហើយហើយមួយទៀតអារោគមួយទៀតរោគ stress ណាអា stress នឹងបបាក់ចិត្តនឹងក៏ធ្វើឲ្យទឹកកាពះចាញ់ច្រើនដែរកាលណា stress ទឹកនឹងទៅវាធ្វើឲ្យយើងបញ្ហាដែរតែទឹកកាពះចាញ់ច្រើនយើងរោគកាពះជីកាពះទៀតហើយបាទនឹងដែរបញ្ហាបាទហើយអ្នកមានផ្ទៃពោះដូចយើងជម្រាបបាញ់មិនយើងអ្នកមានផ្ទៃពោះអានឹងគឺថាគាត់គិតរួចអានឹងសឹងតែគ្រប់គ្នាខ្ញុំចង់អ្នកណាមានផ្ទៃពោះសឹងតែគ្រប់គ្នាតើកណាចិត្តគ្រប់ខែកាន់តែបញ្ហាឡើងបាទអានេះវាជារឿងធម្មតាបងប្អូនកុំគិតមានតែរោតាមទឹកក្នុងកាពះហូបនឹងឯងហ្នឹងមូលហេតុហ្នឹងដែលដូចគ្នាជាមួយអ្នកដែលធន់ដុសបាពោះធន់ណាហ្នឹងដូចគ្នាជាមួយអ្នកមានផ្ទៃពោះយ៉ាងដែររុញកាពះយើងហ្នឹងវាឡើងមកលើហ្នឹងដល់បាទជួយអត់កន្លែងស្ពេចកាពះយើងហ្នឹងធម្មតាគេវាត្រូវសង្ឃឹងមានកន្លែងស្ពេចគ្រប់គ្រាន់ដើម្បីឲ្យខ្ជួរវាដូចកោទាអញ្ចឹងដូចនេះបាទដល់ពេលមានផ្ទៃពោះឬក៏ពោះមានខ្លាញ់ច្រើនវារុញមកលើឡើងមកលើមកធ្វើឲ្យកាពះយើងហ្នឹងជំកល់លើគ្នាអត់បានបញ្ឈរតាមស្រួលទេណារៀនចាំប្តីទៀតណាដល់ប្តីងាយនឹងច្រាបទៅកាពះចេញហ្នឹងអរិបូនណាជួយច្បល់យើងល្អអ្នកថត់ហ្នឹងក៏ដូចជាអ្នកមានផ្ទៃពោះបាទដូចនេះបាទហើយមួយទៀតអ្នកជក់បរិយអត់ចាប់អារម្មណ៍នេះជក់បរិយអ្នកជក់បរិយច្រើនគឺមានបញ្ហាកាពះហ្មងណាអាចរហូតថ្ងៃក្រោយមហារីកកាពះមហារីកពងបាយមហារីកពវៀនណាហើយអ្នកនឹងអត់ចាប់អារម្មណ៍ហ្មងមហារីកសួតសម្ជាគេហ្មងមូលហេតុដោយសារនីកូទីនជាតិនីកូទីនក្នុងបរិយនឹងនឹងពេលយើងជក់ទៅហេតុអីវាជក់ទៅក្នុងមាត់ចូលទៅក្នុងសួតហេតុអីមាននីកូទីនមកក្នុងកាពះតាមពិតវាថាយល់ច្រឡំតាមពិតនីកូទីនហ្នឹងកាលណាយើងចូលបើទៅវាចូលទៅសួតហើយប៉ុន្តែនៅភ្នាសសួតហ្នឹងរួចហើយអ្នកដែលជក់បរិយច្រើនកាហែមកាហែមគឺអាស្លេះចេញពីសួតហ្នឹងមកហ្នឹងយើងចាប់តាមលេបយើងមិនលេបអាស្លេះហ្នឹងអ្នកជក់បរិយភាគច្រើនគឺអាសាកាហែមគឺស្លេះចេញមកដល់ចេញមកលេបដល់លេបទៅអានីកូទីនហ្នឹងវាចូលក្នុងកាពះហើយនីកូទីនហ្នឹងអាជាតិនីកូទីនហ្នឹងដែលចូលក្នុងកាពះហ្នឹងហើយដែលធ្វើឲ្យអាភ្នាសកាពះរបស់យើងហ្នឹងវាប្រឆាំងជាមួយអានីកូទីនហ្នឹងវាទៅបង្កើតអាស៊ីតកម្មច្រើនឡើងបាទដែលមូលហេតុមានគាត់បាទល្អៗនឹងអត់ទេឡើងជម្រាបតតទាំងនិយាយបញ្ចូលគ្នាការពារដូចជារោគសញ្ញាឲ្យយើងដឹងហ្មងណាយើងថាការពារទៅចោះដល់យើងមិនថាចេះបន្តទៅទៀតអស់នឹងគឺថាជារឿងសរុបតែមកញ៉ាំអស់នឹងគឺថាដូចជាបញ្ហាដែរណានឹងឲ្យតែយើងតមដល់យើងមិននិយាយមកនឹងគឺថាយើងគិតទៅច្រាស់ទៅវិញគឺយើងតមតែយើងញ៉ាំមកនេះច្រើនគឺយើងបន្ថយទៅវិញកាហ្វេបន្ថយអីបន្ថយអីណាហើយណាហើយសំខាន់ដែលខ្ញុំចង់ជម្រាបបងប្អូនថាបើយើងប្រុងប្រយ័ត្នមែនទែនរៀងរាល់ថ្ងៃយកចិត្តធ្វើការយប់នឹងពិបាកមកធ្វើការវិញឃ្លានញ៉ាំតែគេងបណ្ដោយណាអានេះវាតាមទិសដីពិតប្រកបនៅនេះវិញខ្ញុំចាញ់ចាប់ឲ្យយោបល់បងប្អូនយើងគឺថាពេលញ៉ាំបាយល្ងាចហើយបើថាអាចទ្រាំបាន3ម៉ោងក្រោយសឹមតែគេងគឺល្អបាទកុំគេងទៅល្អដើម្បីកុំឲ្យវាទឹកកាពះច្រើនមកបើពិសេសជាសាច់នំសាច់ខ្ជិបនឹងវាមិនខ្លាំងណាបាទបាទហើយបានរៀនពាក្យថ្មីថ្មីខ្ញុំនេះបាទអានេះបញ្ហាហើយពេលយើងអង្គុយក៏ដោយយើងក៏អង្គុយដូចថាអង្គុយកៅអីគេហៅបត់ខ្លួនឯងបត់ពោះហ្នឹងណា band over ពាក្យថ្មីថាម៉េចណាពត់ខ្លួនពត់ខ្លួនចូលហ្នឹងអានេះពត់សម្ភារទៅលើកាពះគឺឲ្យវាច្រើនមកវិញណាបាទអាហ្នឹងហើយញ៉ាំថ្នាំឆាំអីតាមវិជ្ជបណ្ឌិតទៅគេថាថ្នាំណាគួរញ៉ាំមុនបាយអាណាក្រោយបាយអីតាមវិជ្ជបណ្ឌិតជាពិសេសថ្នាំដូចបងប្អូនដឹងថាថ្នាំដែលយើងអាចបញ្ហាយើងតែងតែវិជ្ជបណ្ឌិតថាអូខេអ្នកឯងគឺ
គឺថាបើអ្នកឈឺក្រពះតមអាស្ពីរីនបើញ៉ាំអាស្ពីរីនមិនធ្វើឈឺក្រពះឬក៏ញ៉ាំអានយូរ៉ូហ្វិនអានយូប្រូហ្វិនឈឺក្រពះអ្នកឯងតមទៅប្រាប់គេឲ្យដឹងណាយើងកុំញ៉ាំណាតាមខ្លះគេតែងតែឲ្យឧស្សាហកម្មរីឲ្យយបល់ដឹងមកហ្នឹងគឺតាមកុំថាគេថាអូអានេះញ៉ាំបាយហើយសម្ញាំយើងអត់លវីវល់ញ៉ាំមុនបាយមុនអីហ្នឹងបញ្ហាទៅវិញណាបាទហ្នឹងខ្ញុំជួយបាទការការពារខ្លួនហ្នឹងឬក៏មូលហេតុហ្នឹងគឺយើងខ្ញុំជួយឲ្យថែមទៀតទៅទៀតណាគឺថាជាពិសេសអានេះបើតាមខ្ញុំការពិសោធន៍ផងតាមខ្ញុំមើលទស្សនីយខ្លះផងគឺថាបើកាលណាយើងមានបញ្ហាអញ្ចឹងយើងញ៉ាំហូបអាកុំញ៉ាំឆ្អែតពេកយើងញ៉ាំច្រើនដងទៅវិញបាទមកថាព្រឹកឡើងញ៉ាំកូនចានទូចកុំឲ្យឆ្អែតតែខ្លាំងពេកខ្លាំងច្រើនឡើងលើតែទៅជួនអីម៉ោង10ដល់ morning tea អញ្ចឹងយើងញ៉ាំតិចទៀតហ្នឹងឡាំឆាយើងញ៉ាំតិចទៀតអត់ទូលយើងញ៉ាំតិចទៀតទៅ dinner យើងញ៉ាំតិចតិចណាបាយនិយាយទៅអាហ្នឹងទៅវាធ្វើឲ្យពីមិនសូវបញ្ហាដល់ក្រពះរបស់យើងដែរមើលអ្នកជិះក្រពះនេះពេលនិយាយពីអ្នកជិះក្រពះអ្នកអត់ជិះក្រពះអត់អីញ៉ាំតែតាមធម្មតាណាបាទហ្នឹងហើយអ្នកបើប្រសិនជាយើងជិះក្រពះវិញគឺយើងគួរតែញ៉ាំទឹកនេះតាមទស្សនីណាឲ្យយើងញ៉ាំកែកខ្ញុំចូលចិត្តឲ្យយបល់តាមបណ្ដាអាសាទឹកក្រពះពេកបញ្ហាពេកគឺថាយើងញ៉ាំតិចប៉ុន្តែប្រឡោះនឹងយើងញ៉ាំទឹកក្រែកទឹកឲ្យញឹកញាប់ក្រែកដូចយើងលាងទឹកអាស៊ីតទេកុំឲ្យពេលវាចាឡើងពុកបាយបើយើងចេះញ៉ាំវាញឹកញាប់វាលាងវាលាងហ្នឹងគេវារាវវិញវារាវទៅវិញហ្នឹងយើងតាមបញ្យលបាទបញ្យលតាមប្រុសអ្នកដែលមានទឹកក្រពះចេញច្រើនពេកអញ្ចឹងបញ្យលល្អញ៉ាំទឹកឲ្យច្រើនតិចទៅដើម្បីប្រសាទទឹកក្រពះព្រោះយើងញ៉ាំថ្នាំក៏ប្រសាទទឹកក្រពះដែរតាមពិតអ្នកជិះក្រពះហ្នឹងពេលញ៉ាំបាយហ្នឹងអ្នកលេបថ្នាំមុនញ៉ាំបាយដើម្បីទឹកក្រពះទៀតតែបើយើងញ៉ាំទឹកច្រើនពេលញុំមុនបាយគាត់ធ្វើឲ្យទឹកក្រពះយើងវាទាបណាហើយបើយើងចង់ញ៉ាំទឹកកាន់តែច្រើនទៀតចង់សក់គីឡូហ្នឹងនិយាយលេងខាងក្រៅតែញ៉ាំទឹកឆ្អែតពេកមុនញ៉ាំបាយអាហ្នឹងយើងសក់គីឡូលឿនណាព្រោះវាឆ្អែតញ៉ាំអត់បានបាទអាហ្នឹងតាបាទអាហ្នឹងមានច្រើនទៀតជាមួយយើងនិយាយបន្តិចទៀតណាបាទអាហ្នឹងនិយាយពីរឿងត្រូវថែតមខ្លួនយ៉ាងម៉េចឬសុខបាទគេហៅថាមូលហេតុធ្វើឲ្យយើងមានរោគក្រពះគឺបាយយ៉ាងម៉េចគឺការញ៉ាំហូបចុកហ្នឹងហើយក្រៅពីផ្ទុយទៀតហ្នឹងវិញគឺយើងការពារឬការពារទៅវិញណាដែលយើងនិយាយបាញ់មិញលេងណាបាទហ្នឹងហើយបាទហ្នឹងជាវិញតើអស់ទាំងហ្នឹងទៅគឺយើងការពារហើយបាទបាទផងមានអីថែមទៀតណាមានថាបាទដូចជាគ្រប់ហើយប៉ុណ្្នឹងលោកសុខារីបាទបាទមើលតាពីអីឲ្យម៉ត់ចត់ឲ្យយឺតឲ្យតាមឲ្យយឺតទៀតណាឲ្យយឺតយឺតទៅទៅកុំឲ្យនេះបាទកុំឲ្យនេះហើយដូចភាសាចាស់ចាស់ជាភាសាពួកខ្ញុំគាត់ថាមានហូបយើងត្រូវចេះដឹងរបៀបហូបហ្នឹងត្រូវអត់នេះមែនចិនខ្ញុំមានរបស់ហូបមានហូបឲ្យចេះដឹងរបៀបហូបអ្នកខ្លះគឺមានរបស់ហូបប៉ុន្តែគឺហូបអីអ្នកខ្លះឬប្រើពាក្យហ្នឹងអត់ត្រូវហ្នឹងបាទនេះជាភាសាចិនណាដែលគេគាត់និយាយគឺថាមានហូបត្រូវចេះហូបបាទអត់នេះនិយាយត្រូវព្រោះមែនតើមកខ្ញុំចាំអរពុកខ្ញុំញ៉ាំតិចហ៎គាត់ព្រឹមនឹងបបតមចានអីនេះមកកូនចានេះចប់ហើយតែគាត់ញ៉ាំតិចដែរគេញ៉ាំតិចដែរហើយមិត្តភក្តិគាត់ញ៉ាំតែនៅផ្ទះមិត្តភក្តិគាត់មួយគឺគាត់ញ៉ាំតិចដែរហើយគាត់តែនិយាយថារឿងរោគផ្សេងៗគឺផងពីកើរឿងញ៉ាំហ្មងគេញ៉ាំច្រើនពេកធ្វើអត់ជាប់និយាយគាត់និយាយត្រូវបោកគាត់មែនព្រោះយើងញ៉ាំតិចតិចអត់ធ្វើទុកម៉ាទេព្រោះគាត់ថាឃ្លានតិចណាព្រោះគាត់ញ៉ាំឆ្អែតទៅយូរទៅវាធ្លាប់ដែរណាឡើយគាត់ពីច្រើនអត់ធាត់ទេស្គមហ្នឹងហើយសុខភាពល្អម្ល៉េះឈឺមកអីខ្ញុំឃើញណាអានឹងក៏អមយ៉ាងដែរបាទនឹងអរគុណនៅមួយទៀតលោកសត្វករីចំពោះមូលហេតុនឹងខ្ញុំសូមត្រឡប់ទៅវិញបាទថែមចុះអ្នកខ្លះមានបញ្ហាគេហៅទឹកក្រពះខ្វះទឹកក្រពះនឹងជាតិអាស៊ីតក្រពះទៀតហ្នឹងហើយនិយាយរួមទៅបញ្ហាក្រពះហ្នឹងគឺថាច្បោកច្បោកគ្នាត្រង់ថាមូលហេតុមួយគឺដោយសារទឹកអាស៊ីតក្រពះហ្នឹងវាច្រើនពេកនឹងធ្វើឲ្យរលាក
មួយទៀតដល់ទឹកកាពះនោះវាតិចពេកគាត់ធ្វើឲ្យយើងពិបាករំលាយអាហារត្រូវហើយកាលណាទឹកកាពះវាតិចពេកគឺធ្វើឲ្យអាស៊ីតនៅក្នុងកាពះនោះវាតិចណាធ្វើឲ្យមេរោគគេហៅថា Helicobacter ណាហ្នឹងបាទវានឹងរស់នៅក្នុងហ្នឹងវាអាចធ្វើឲ្យយើងឈឺកាពះដោយសារមេរោគ Bacteria ហ្នឹងទៀតបានអញ្ចឹងហើយអ្នកខ្លះដែលតាមខ្ញុំដឹងគេមានធម្មមានជំងឺគេហៅថាគ្រោះសម្រងនោមគ្រោះក្នុងកលៀនហើយដុកទ័រជាប្រាប់ឲ្យយោបល់ថាគួរតែប្រើផឹកទឹកឲ្យច្រើនណាដើម្បីនោមចេញមកច្រើនដើម្បីយកគ្រោះឲ្យចេញពីក្នុងសម្រងនោមអញ្ចឹងណាហ្នឹងផ្ទុយទៅវិញយើងអាចជួយគ្រោះនៅក្នុងសម្រងនោមនឹងបានខ្លះមែនក៏ប៉ុន្តែវាមានបញ្ហានៅក្នុងកាពះរបស់យើងណាពេលគាត់ខំពិសាទឹកឬថាដុកទ័រប្រាប់ថាញ៉ាំទឹកកាន់តែច្រើនកាន់តែល្អដូចខ្ញុំនិយាយក្នុងឃ្លីបមុនៗអញ្ចឹងទឹកកាលណាយើងប្រើត្រូវវាអាចជួយយើងព្យាបាលជំងឺកាពះបើសិនកាពះយើងនៅស្រាលវាអាចធ្វើឲ្យកាពះយើងជាបានណាអត់ស៊ីរៀវវាអាចជាបានទុយទៅវិញដែលគ្នាមានបញ្ហាដែលគ្រោះត្មងនោមអីអញ្ចឹងទៅដល់ប្រើទឹកច្រើនពេកទៅធ្វើឲ្យទឹកកាពះហ្នឹងវាខ្សោយទឹកខ្សោយទៅវាមានបញ្ហាទៅលើបញ្ហាកាពះហ្នឹងទៀតហើយអាចធ្វើឲ្យមានរោគនៅក្នុងនេះហ្នឹងវាងាយនឹងលោកអត់សត្វរ៉ៃដូចមិនតាន់បកស្រាយពីអេលិកាបេកទ័រអូតិចទៀតយើងនិយាយណាយើងនិយាយតិចអត់ល្អព្រោះយើងចង់ពេលតែយើងនិយាយពីមហារីកកាពះយើងនឹងនិយាយអេលិកាបេកទ័រណាបាទតាំងទុកចំក្រោយណាហ្នឹងឥឡូវយើងអំពីរឿងព្យាបាលកាពះហើយបាទយើងចូលអាចគេហៅ Barrett Esophagus កាមហារីកបងបាយហើយបាទយើងដល់មហារីកកាពះហ្មងបាទហើយយើងចប់ទៅមហារីកកាពះទៅចប់បាទនឹងអូវិមសាសទឹកកាពះវាមានពីរយ៉ាងអត់យ៉ាងទឹកច្រើនវាមានពីរមូលហេតុហ្នឹងខ្ញុំចង់ថាបន្ថែមណាបាទកាលណាបើប្រសិនជាយើងមានរោគក្រពះទឹកកាពះចាញ់ច្រើនពេកចេះនេះបើយើងញ៉ាំតាមចាំញ៉ាំទឹកញឹកណាដូចជាលាងអំពុងបាយយើងទឹកអាស៊ីតណាដូចជាយើងលេខកាវីស្កុនដែរដើម្បីឲ្យប្រសាទទឹកកាពះណាណាដូចគ្នាជួយវិញតែតែអត់ឈឺកាពះវិញអាហ្នឹងជួយលេងញ៉ាំទៅវាប្រសាទទឹកកាពះទៅវាអាចមិនអាចសម្លាប់មេរោគនៅពោះវៀនយើងណាប៉ុន្តែចំពោះខ្ញុំតែយ៉ាងញ៉ាំទឹកច្រើនវាល្អម្យ៉ាងណាបាទពោះពេលដែលយើងញ៉ាំកុំញ៉ាំនឹងជាមួយបាយទៅវិញណាបាទណាញ៉ាំពោះតែទេណាអានេះគឺល្អនេះជាពិសេសកន្លះម៉ោងមុនញ៉ាំបាយអានេះតាមទ្រឹស្ដីញ៉ាំទឹកច្រើនកន្លះម៉ោងមុនញ៉ាំបាយអានេះធ្វើឲ្យយើងស្រួលរំលាយអាហារទៅវិញទេបាទតែបើយើងញ៉ាំមុនញ៉ាំបាយញ៉ាំទឹកច្រើនមុនញ៉ាំបាយបើយើងកាពះធម្មតាទេវាធ្វើឲ្យទឹកកាពះយើងសាបវាមិនសូវខ្លាំងវាអាចយើងញ៉ាំអីម្ហូបអាហារដែលមានមេរោគទៅធ្វើឲ្យវាមិនអាចសម្លាប់មេរោគណាបាទបាទប៉ុន្តែបើយើងញ៉ាំទឹកគួរសមល្មមគួរសមវាធ្វើឲ្យម្ហូបអាហារយើងមានជាតិទឹកសម្លាមច្រើនវាស្រួលរំលាយអាហារដែរហើយវាស្រួលបាត់ជើងធំដែរណាបាទម្ដងវាទៅជាមានបញ្ហាពីខុសគ្នាណាអ្នកបងខ្ញុំសាន់ត្រូវបាទនឹងប៉ុន្តែខ្ញុំជឿចិត្តឲ្យក្រេតអ្នកតាមតែឯងមិនថាក្រេតទឹកបន្តិចបន្តិចទៅជួយកាពះអ្នកឯងជួយកាពះបានញឹកញាប់ចេះតែក្រេតហ្នឹងតែបើប្រសិនជានៅជួយទេសូមយកមកទិញតាមនៅ Pharmacy Beam ស្កប៊ីមហ្នឹងគឺថាប៊ីមទៅទៅប្រសាទទឹកកាពះទៅយកតែយើងស្អកកយើងឡើងសេនអំពីកនេះបាទអត់ឲ្យសេនដូចជាប់ពងកណាបាទអរគុណបាទអរគុណនៅចូលដល់មហារិទ្ធិកាពះតើយើងត្រូវធ្វើយ៉ាងនេះទេចាំយើងខ្ញុំភៀបបានរោគកាពះនេះសិនមកលោកមហារិទ្ធិកាពះប៉ុន្តែខ្ញុំភ្លេចអារឿងមួយទៀតនៅក្នុងកម្មការភៀបបានកាពះនេះបើប៉ះសិនជាយើងអ្នកដែលមានរោគកាពះណាបើយើងព្រួយបារម្ភតែខ្លាចយើងប្រសាទទឹកកាពះទៅវាអត់ស្លាប់មេរោគណាយើងញ៉ាំម្ហូបអាហារណាតែស្អាតបានបន្តិចណាដាំស្លោអីឆ្អិនឆ្អិនតិចណាបើបន្លែលាងឲ្យស្អាតទៅណាបន្លែស្រស់ណាបើថាយើងព្រួយស្រស់បន្លែតិចតែយើងព្រួយបារម្ភខ្លាចយើងអាសាព្រុកប្រព័ន្ធការពារយើងខ្សោយយើងខ្លាចញ៉ាំម្ហូបអាហារទៅដូចប្រហុកអីកំលែងប្រហុកឆៅអីទៅណាប្រហុកឆ្អិនអីស្រួលទៅញ៉ាំកាពះកាពះទៅចូលក្នុងកាពះវាយើងទឹកអាស៊ីតវាខ្សោយវាអត់សូវសម្រាប់មេរោគបានមេរោគខ្លះណាម្ដងយើងធ្វើម៉េចខុកអីឆ្អិនឆ្អិនបន្លែអីស្រស់អីទៅ
ឬក៏បន្លែខ្លះលាងឲ្យស្អាតទៅវាមិនបញ្ហាដែរទេណាតែគេអ្នកអត់ឈីកាពះវាអត់អីទេព្រោះគេទឹកកាពះខ្លាំងទៅគេអាចស្លាប់មេរោគអស់នឹងបានណាណាបាទហ្នឹងហើយឥឡូវចង់ព្យាបាលអារោគកាពះសិនទៅចុះថាព្យាបាលឲ្យសំយើងចូលមហារីកាពះបើយើងចូលអស់មហារីកំពុងបាយឲ្យសំយើងមហារីកាពះហ្មងក៏បានណាបាទអាចចំពោះអាការព្យាបាលកាពះនេះដូចថាវិជ្ជបណ្ឌិតទៅគឺថាមិនប្រាកដយើងម្លឹងមិនបាច់ទៅវិជ្ជបណ្ឌិតក៏បានបើយើងមានការមិនរំលាយអាហារមិនជាធួនធ្ងរណាយើងទៅអសតការីគេមានថ្នាំឲ្យយើងទិញលេងបានណាដូចអានិចសៀមអាសៃសូម៉ាក់អីទិញក្រៅបានណាឥឡូវហ្នឹងហើយមានអាថ្នាំប្រសាទទៀតគេហៅអាកាវីស្កុនអាម៉ាឡាញ់ថាអីហ្នឹងណាគេយកពីមុខខ្ញុំជួយចាត់ឲ្យពីមុខឲ្យកាត់ថ្នាំប្រសាទទឹកកាពះមួយផងថ្នាំសម្រាប់បន្ថយទឹកកាពះមួយផងអានឹងបាទឲ្យខ្លះទៀតមានអាគេហៅ complementary medicine អាចាំគេហៅថ្នាំដែលយើងទិញនៅខាងក្រៅបានធម្មជាតិណាអានឹងក៏មានអីជួយខ្លះដែរដូចខ្លះជួយជួយដូចខ្លះគេញ៉ាំអា slippery m អានឹងខ្ញុំគាត់និយាយទៅពាក្យតើប្រាប់ផាមស៊ីបានដឹងវាមានអាថ្នាំកាពះជួយខាងក្រៅដូចអា slippery m ហ្នឹងឬអា licorice ហ្នឹងអា chamomile ហ្នឹងអានឹងជួយខ្លះខ្លះដែរប៉ុន្តែភាគច្រើនមិនជួយបានប៉ុន្មានទេអានឹងបានតិចតួចទេតែបើយើងការព្យាបាលនឹងឲ្យស្រួលគឺយើងទៅញ៉ាំអីមកបរហាយើងកុំស្ដាយមកហូបពេកដូចតែជាពិសេសទៅ restaurant អីកុំញ៉ាំដូចថាឆ្អែតឆ្អែតពេកណា buffet អីនោះណាម្ល៉េះយើងកុំគិតអាហ្នឹងគឺថាយើងត្រូវប្រយ័ត្នកន្លែងហ្នឹងតែតិចតើដូចថាតាមចំណៃទីកន្លែងស្រួលបាទហើយទឹកកាពះដូចខ្ញុំនិយាយថាមានឆ្នាំច្រើនទៅ pharmacy ទៅចុះគេដឹងមាន Gaviscon មានម៉ាឡៃតាមាន Gastrogel មានអីហើយបាទឆ្នាំប្រសាទទឹកកាពះទៀតវាមានច្រើនណាបាទវាមាន Zantac វាមានអាso much វិញណាអាណិចសៀមអញ្ញាញ៉ាប្រែងប្រែងណៃមកវាណាណាបាទហើយมันមានឆ្នាំផ្សេងទៀតដូចអាណិចចេញឲ្យឆ្នាំម្យ៉ាងទៀតញ៉ាំទៅធ្វើឲ្យសាច់ដុំកំពុងបាយយើងសាច់កំពះយើងឲ្យខ្លាំងមកឲ្យមានដំណើរខ្លាំងដើម្បីឲ្យបញ្ជូនមហូបអាហារចុះលឿនទៅខាងក្រោមណាទៅពូវាតូចអានឹងមួយដែរបាទប៉ុន្តែខ្ញុំចូលចិត្តឲ្យបបពេញញ៉ាំទឹកអានេះតាមទូស្លីពេទ្យគឺថាទឹកចំពោះខ្ញុំពេលញ៉ាំបាយខ្ញុំមិនចង់ចិត្តឲ្យញ៉ាំទឹកត្រជាក់ហើយបើយើងទម្លាប់ទឹកកកទឹកក្រូចទឹកប៊ីយ៉ាត្រជាក់ត្រជាក់ណាបាទមើលតាមទស្សនីយទឹកត្រជាក់មហូបអាហារចុះយឺតទៅក្នុងពោះវាធំការរំលាយអាហារយឺតវាស្រួលទៅកាលវាចុះយឺតវាអាហារយឺតចូលចិត្តទឹកអ៊ុនអ៊ុនឬក៏ទឹកធម្មតាក្នុងអាកាសធាតុធម្មតាយើងឬក៏មួយទឹកអ៊ុនអ៊ុនល្អបាទទឹកអ៊ុនអ៊ុនវាល្អបាទឬជួយលាងមេរោគផងណានិងពំបាយយើងផងអាហ្នឹងគឺចូលចិត្តហ្នឹងហើយតែបើផ្សេងបាក់នឹងលេបអីអីទៅយើងទៅពិគ្រោះមកវិជ្ជបណ្ឌិតជានេះកាលណាយើងពិបាកលេបមកហាណាជួយនេះកាលមានមូលហេតុអីផ្សេងផ្សេងណាបាទនេះអានឹងការព្យាបាលហើយបើប្រសិនជាយើងធួនមែនតែនយើងដូចជាបញ្ហាមែនតែនដូចខ្ញុំអញ្ចឹងកាលណាតែស្វែងអីវាឡើងសឹកកាពះយើងទៅឲ្យវិជ្ជបណ្ឌិតហ្នឹងគេមិនជួយយើងទៅឆ្លោះមើលពវៀនអើកាពះយើងគេឆ្លោះមើលកាពះយើងហ្មងកាមស្កាស្រូស្កូពីណាកុំឲ្យទុកប្រហែសព្រោះយើងមើលមិនឃើញទេបាទអាការរំលាយអាហារនឹងបាទអូខេបាទហើយនឹងខ្ញុំចង់បញ្ជម្រាបអំពីតិចតិចយើងចង់និយាយពីមហារីកាពះទៀតអានឹងយើងចាំនិយាយតិចទៀតទៅចុះអានឹងកាលយើងធ្ងន់ពេកដោយសារប្អូនលីបញ្ចែងនិយាយពីរឿងអា Helicobacter ណាយើងចាំយើងនិយាយដល់កាពះហើយយើងនិយាយពុកបាយសិនបើចូលដល់កាពះក៏បានណាបាទបាទនឹងអូខេសូមបន្តបាទបាទអញ្ចឹងអារឿងពុកបាយនេះយើងនិយាយលេងបន្តិចប៉ុន្តែហ្នឹងគឺជាការសំខាន់បំផុតដែលស្ថិតិវិចារមែនតើបងស្ថិតិឃើញច្រើនមែនតើអ្នកមានបញ្ហារលាកបំពង់កហ្នឹងកំពង់បាយហ្នឹងវាច្រើនណារហូតដល់8ទៅ15%តាមការតាមស្ថិតិណាវាច្រើនបងហើយបងប្អូនយើងអត់ចាប់អារម្មណ៍ខ្ញុំចេះបញ្យលលេងខ្ញុំថាយើងកុំនេះកុំប្រហែស
កណ្ដាលតែយើងចេះតែទឹកកាពះចេះច្រើនបង្បាយចេះខកចេះតែស្លេះចេះតែកដៅដំធូងចេះអីហ្នឹងកុំទុកឲ្យវាយូរអង្វែងពេកតែយូរបែបយើងទៅពីគ្រូមួយអសតការីអសតការីគេហ្នឹងជូនថ្នាំឲ្យយើងទិញទួចសិនហើយគេប្រាប់របៀបបបតំចំណីដែលយើងជម្រាបបងអូនលំបានមិញហ្នឹងណាគឺអស់ហើយអាការប្រយងប្រុងប្រយ័ត្នហ្នឹងព្រោះករណីហ្នឹងមើលហាក់ដូចជាមិនជាធំដុំទេប៉ុន្តែវាអាចធំដុំព្រោះការមហារីកពវៀនបាយហ្នឹងអឺមហារីកបំពុងបាយហ្នឹងច្រើនណាវាច្រើនវាមិនច្រើនណាស់ណាប៉ុន្តែវាអាចនឹងកើតយើងច្រឡំហ្នឹងហើយនឹងកើតជាពិសេសយើងអាយុ50ឡើងលើអាសាច់អាសាច់ខ្ជិបអាសាច់ដុំខ្ជិបយើងវាខ្សោយដែរណាបាទហ្នឹងហ្នឹងពិបាកហ្នឹងអាហ្នឹងគាត់ថាយើងត្រូវគួរប្រុងប្រយ័ត្នម្ល៉េះបើប៉ះសិនជាដូចបងអូនមានប្រសាអំបញ្ញមិញមុនហើយតែក្នុងមួយអាទិត្យបើយើងចេះតែថាមានបញ្ហាមិនរំលាយអាហារ2ដងក្នុងមួយអាទិត្យអីវាច្រើនឡើង2ដងបាទច្រើន2ដងហ្នឹងគឺចាត់ទុកជាយើងមានបញ្ហាកាពះហើយបាទអាហ្នឹងគួរយើងទៅជួបវិជ្ជាបណ្ឌិតណាហ្នឹងហើយជួបសតការីអាហ្នឹងបាទអាការឡើងនេះខ្ញុំពន្យល់បន្តិចទៅចោះអាការឡើងនេះកាលណាទឹកកាពះវាឡើងទៀងទាត់អញ្ចឹងញឹកញាប់ចេះឡើងច្រើនឡើងលើហ្នឹងយូរទៅអាសាច់ដុំដែលយើងនិយាយបាញ់មិញអាសាច់សាច់ដុំខ្ជិបបាទសាច់ដុំខ្ជិបហ្នឹងអាពីលើសាច់ដុំខ្ជិបហ្នឹងវាតែងទៅជាវាប្រែខ្លួនវាហ្មងខ្លួនយើងឆ្លាតណាវាធ្វើឲ្យសាច់សាច់ពំពុំបាយរបស់យើងធ្វើឲ្យទៅជាកោសិកាមួយទៀតដែលបង្កើតស្លេស្មហ្មងដើម្បីទុកកុំឲ្យទឹកកាពះរំលាកដល់ពំពុំបាយយើងប៉ុន្តែអាហ្នឹងវាឆ្លាតពេកក៏វាឲ្យមានគុណវិបត្តិទៅវិញតែយើងនឹងវាទៅជាដារិតកាលណាតែមានអាបង្កើតស្លេសច្រើនពេកកោសិកាខ្លាចទៅជាដារិតកោសិកាហ្នឹងបើយើងមិនព្យាបាលវាយូរទៅទៀតយូរទៅអាដារិតសុខអូសិកាបារិតវាកាយខ្លួនទៅជាមហារីកហ្មងវារីកលឿនហ្មងរីកលឿនវាដកចិត្តចិត្តតាំងទៅជាមហារីកពលមានធំមុខពុកបាយពិបាកព្យាបាលមែនតើណាពិបាកព្យាបាលមែនតើយើងគិតកន្លែងនេះកន្លែងយើងញ៉ាំហ្មងព្យាបាលពិបាកមែនតើហ្នឹងគួរឲ្យបងប្អូនប្រុងប្រយ័ត្នកន្លែងហ្នឹងឡើយបើថាចំណៃណាដែលយើងអាចតមបានយើងតមទៅចោះដើម្បីរស់អាយុបានយូរណាយើងត្រូវគួរតែម្ដងបាទហើយជាពិសេសអ្នកខ្វះពេលដែលញ៉ាំហើយគឺមានបញ្ហាដូចយ៉ាងខ្ញុំបាត់លុបខ្ញុំខ្ញុំទោះបាទបាទឃើញយូរខ្ញុំឡើយណាអត់តាន់ឃើញអត់តាន់ឃើញខ្ញុំចឹងបាត់អត់ឃើញមកវិញនឹងអ្នកណាចេះផ្សាយមេសសេជមក mobile phone នេះទៅវាបាត់បាទអាហ្នឹងក៏បងប្អូនត្រូវបាត់អត់តាន់ឃើញអត់ឃើញឃើញអត់ឃើញខ្ញុំឃើញបាទអូខេនឹងអារោគដារោគនេះសំខាន់ណាស់ម្ល៉េះភាគច្រើនវាចាក់បណ្ឌិតភាគអាចនឹងបានគេឲ្យយើងទៅឆ្លោះពវៀនធំឯងអូប្រកកាពះនេះដល់ឆ្លោះទៅបាទកាពះទៅគេឆ្លោះគេឃើញគេឃើញគេកាត់សាច់កំពុងបាយយើងតែមើលបន្តិចគេឃើញដឹងថាយើងដារោគឬមិនដារោគណាណាអានេះសំខាន់ណាស់ឲ្យគេឆែកមើលពវៀនកាពះទៀតគេកាត់ឈប់ទៅមើលថាយើងមានបញ្ហាអីអត់ណាអានេះសំខាន់ណាស់បាទឲ្យបងប្អូនពិបាកលេបមានបញ្ហាពិបាកលេបគឺថាគួរទៅជួបវិជ្ជាបណ្ឌិតដែរណាបាទគឺក៏ក្តៅដល់ធំឯងញឹកញាប់យូរពេកឬក៏ចុកខាងឆ្វេងយូរពេកវាអាចមានមូលហេតុផ្សេងផ្សេងទៀតណាមិនត្រឹមតែកាពះជួនឯងវាខ្លាចបញ្ហាបេះដូងឯងទៅទៀតណាគួរតែជួបកំប្រែបាទហើយរឿងខ្លះចេះឡើងស្លេះចេះតែឡើងស្លេះដូចខ្ញុំទៅក្អកអត់ហ្នឹងអាហ្នឹងជួនឯងគេហៅ silent reflux អាហ្នឹងគឺថាអត់មានរោគសញ្ញាហ្នឹងគួរតែទៅជួបវិជ្ជាមិនដែរជួនយើងអត់ចាប់អារម្មណ៍ទេបាទអាហ្នឹងគឺបញ្ហាបាទហើយដូចជាអត់មានអីទេប៉ុន្តែគាត់ថាអត់ជំរាបបន្តិចទៅចោះអាហ្នឹងគឺថាមូលហេតុខ្លះអស់ហ្នឹងមកពីយើងមិនមែនថាមកពីយើងការញ៉ាំហូបចុកទេណាជួនអីគេហៅពូជរបស់យើងខ្លះរបស់យើងណាហ្នឹងហ្នឹងការ family history ហ្នឹងក៏អាចណាហ្នឹងភាគច្រើនអ្នកពួកអ្នកស្វ័យសមមានរោគគេហៅដារិតហ្នឹងច្រើនជាងយើងសក់ខ្មៅណាជាពិសេសអាយុ50ឡើងលើអាសាមានច្រើនណាហើយអ្នកមានបញ្ហាហ្នឹងភាគច្រើនដោយសារតែ
មូលហេតុដែលយើងនិយាយពីលើមកប្រមាណហ្នឹងឯងតាំងពីក្រភពចុកអីទាំងអស់គ្រប់យ៉ាងហ្នឹងណាហើយការវិភាគបើតាមការគិតទៅអ្នកមានបារតសវិតច្រើនប៉ុន្តែបើខ្លាយទៅជាមហារាជយើងវាតិចទេតាមមហារាជគេថាក្នុងស្ថិតិគឺថាបារតនឹងវាអាចខ្លោយទៅជាមហារាជគឺថាមានតែ0កណ្ដោផ្សាយ 4% ទៅ0កណ្ដោផ្សាយ 5% ឯក្នុងមួយឆ្នាំនិយាយទៅដូចជាម្នាក់200អ្នកមានម្នាក់ទេអាចណាបាទនឹងអរគុណចាំឲ្យបងនេះពេញសៃបន្ថែមកន្លែងបារតសូពលសុខបាទបារតនឹងបើតាមដែលខ្ញុំតាមដើមមើលឯកសារហ្នឹងគឺថាបើសិនជាយើងមានបារតនឹងហើយហ្នឹងប្រហែលត្រូវការប្រើឆ្នាំគេហៅថាបញ្ចុះអាស៊ីតហ្នឹងគឺយូរវែងត្រូវហ្នឹងមានសាសឡាបាទដូច្នេះវាបញ្ហាណាបើសិនជាដូច្នេះដើម្បីជៀសវាងកុំឲ្យទៅដល់បញ្ហាហ្នឹងគួរតែយើងប្រុងប្រយ័ត្នដូចអ្វីដែលយើងនិយាយការពារមិញហ្នឹងនេះគឺមានហានិភ័យណាហើយធម្មតាកន្លែងបំពង់ចំណៃយើងហ្នឹងផ្នែកខាងលើសាច់ដុំខ្ជិបហ្នឹងកាលណាដល់ទឹកអាស៊ីតវាច្រើនឡើងទៅជារឿយៗទៅធ្វើឲ្យកោសិកាហ្នឹងវាផ្លាស់ប្ដូរហ្នឹងវាដូរពណ៌ទៀតណាកាលណាកោសិកាវាដូរពណ៌ធម្មតាពណ៌របស់បំពង់អាហារយើងហ្នឹងវាពណ៌រៀងសផ្កាឈូកហ្នឹងពណ៌ផ្កាឈូករបៀបផ្កាឈូកស្រស់ហើយដល់ពេលអាស៊ីតហ្នឹងវាឡើងចុះឡើងចុះវាច្រើនរយៈពេលយូរទៅធ្វើឲ្យអាហ្នឹងវាដូរកោសិកាវារីផ្លិចវាបង្កើតអានេះមកហើយពណ៌វារៀងស្អាតរៀងចុកលិតអញ្ចឹងរៀងបាទរៀងដូចវាដូរពណ៌អាហ្នឹងក៏ដោយសារកោសិកាផ្នែកនោះសិតការនៃបកស្រាយមិនហ្នឹងហ្នឹងគឺគ្រោះថ្នាក់ដូច្នេះបងប្អូនបើសិនជាឃើញបញ្ហាហ្នឹងគួរតែទៅឲ្យដុកទ័រឆ្លោះមើលទៅណាបាទបាទបាទហ្នឹងសំខាន់ណាស់នឹងបងមានប្រសាសន៍នឹងអត់ខុសខ្ញុំភ្លេចតែកន្លែងហ្នឹងគឺថាខ្លះគេឲ្យញ៉ាំថ្នាំអាកាសបន្ថយជាតិអាស៊ីតហ្នឹងមកជីវិតបងបាទមកជីវិតបាទខ្ញុំឃើញខ្លះខ្ញុំបើក30ឆ្នាំនេះឡើងលេប30ឆ្នាំបាត់ហើយគឺក៏អត់បញ្ហាទេគាត់ថាអត់លេបគឺថាបញ្ហាមកហ្មងសេះឡើងអត់ឈួរកាពះហ្មងអាហ្នឹងគឺថាកុំព្រួយបារម្ភគឺការហ្នឹងគឺខ្លះថាអូលេបទៅខូចកលៀនខូចអីណាការខូចកលៀនវាតិចតួចណាហើយបើយើងដឹងថាវិជ្ជាមលិតឆាច់កលៀនយើងរៀនរាល់ឆ្នាំបើប៉ះសិនកលៀននឹងមានបញ្ហាខ្សោយយើងវិជ្ជាមលិតឈប់អាថ្នាំនឹងបដូរអាថ្នាំផ្សេងទៀតតែកលៀននឹងវាមកធម្មតាវិញទេគេពាក្យគេហៅថា transient អត់បញ្ហាទេម្ល៉េះកុំខ្លាចថ្នាំកាពះលេបមួយជីវិតក៏មិនបញ្ហាដែរថ្នាំកាពះបន្ថយទឹកអាស៊ីតនឹងគេហៅ PPI ពីវាណាឡោះហើយនឹងប្រើមួយទៀតត្រពីខ្ញុំជិះចិត្តឲ្យពីអាមួយប្រសាទអាកាវីស្កុលនឹងអាមួយលេបឲ្យទឹកអាស៊ីតទៀតឲ្យវាចេញតិចណាតែបងប្អូនកុំព្រួយឡោះបើតែខ្ញុំថាបើប៉ះសិនជាយើងអាចតមចំណៃបានណាអាការហូបចុកនៅការរស់នៅរបស់យើងណាតាំងពីកាហ្វេតាំងពីហាត់ប្រាណតាំងពីហូបចុកតាំងពីអីហ្នឹងកុំឲ្យលើកគីឡូអីគ្រប់យ៉ាងដែលយើងបាននិយាយពីមុនមកហ្នឹងគឺថាជួននេះយើងមិនបាច់ញ៉ាំមួយជីវិតក៏បានយើងញ៉ាំមើលថាតើយើងមានរោគសញ្ញាពីយើងញ៉ាំពីនេះញ៉ាំតិចតិចវាអត់មានរោគសញ្ញាយើងមិនបាច់ញ៉ាំក៏បានប៉ុន្តែថ្ងៃណាដែលយើងត្រូវតែញ៉ាំការឬក៏ផាទីអីទៅយើងលេបមុនណាបាទលេបក្របមុនយើងទៅហើយយកអាថ្នាំមួយទៀតផ្សព្វទៅផ្ទះតាមទៅពេលណាយើងត្រូវការនឹងអាចធ្វើយ៉ាងបានបើយើងអាចតមចំណៃតមកាហ្វេតមផ្សេងៗដែលយើងនិយាយបានហូរហែមកហ្នឹងណាគឺយើងអាចតមអានឹងបានទេយើងមិនបាច់ញ៉ាំប្រចាំទេខ្លះតមមិនបានតែធ្វើការទៅ stress ខ្លាំងពេកទៅពិបាកចិត្តខ្លាំងពេកទៅអីទៅអានឹងខ្លះខ្លះញ៉ាំមកជីវិតញ៉ាំជាប់ព្រោះវាអាចមិនអាចបន្ថយរោគសញ្ញានឹងបានណាបាទខ្ញុំចង់បន្ថែមបន្លែងសាច់ដុំខ្ជិបខ្ពះហ្នឹងបន្តិចណាអ្នកដែលមានបញ្ហាសាច់ដុំខ្ជិបហ្នឹងណាភាគច្រើនធ្វើឲ្យចំហាយមាត់របស់យើងក្លិនមាត់របស់យើងធំក្លិនបាទពេលដែលយើងដកដង្ហើមឬក៏យើងនិយាយរឿងនៅចិត្តគេអញ្ចឹងអ្នកដែលចិត្តយើងនឹងគេធំក្លិនហ្នឹងគឺអាហ្នឹងគឺបណ្ដាលមកពីសាច់ពុំខ្ជិបនៅលើកកាពះយើងហ្នឹងណា
នឹងខ្សោយវាខ្សោយវាបិទអត់ចិត្តណាបិទអត់ចិត្តធ្វើឲ្យអាចំហាយនៅក្នុងកែនៅក្នុងក្ពះយើងហ្នឹងវាច្រើនឡើងមកហើយពេលដែលយើងនិយាយព្រឹងទៅធ្វើឲ្យមានក្លិនមាត់ហើយអ្នកដែលមានបញ្ហាហ្នឹងមិនអាចព្យាបាលបានទេនឹងព្យាបាលបានទេដោយសារនេះគឺធម្មជាតិណាដោយសារសាច់ដុំខ្ជិបនឹងបោះគ្នាពីធម្មជាតិមកអញ្ចឹងនឹងតាក់ទងទៅហ្នឹងបាទបាទអរគុណអរគុណអរគុណមានអីបន្តទៀតទេបងបាទអានេះយើងបានប៉ុណ្្នឹងអាការបារិតអូសូហ្វាហ្គើនោះសំខាន់ណាស់ខ្ញុំឃើញបងប្អូនខ្លះអត់យកចិត្តទុកដាក់ណាអានេះថ្ងៃនេះយើងនិយាយកោះបាយមែនតើជាមួយបងប្អូនពីតែជួនជួនបងគឺចោះហើយហើយយើងចូលនិយាយរកកាពះទៅវិញអាលៀកកាពះនិងតបៅកាពះឬក៏មហារិទ្ធកាពះហ្មងបាទចូលហ្នឹងណាបាទអានេះគឺបាទព្រោះអាការកាពះហ្នឹងគឺសំខាន់ណាស់ហ្មងកាពះយើងកាលតែយើងមិនប្រយ័ត្នយើងមិនប្រយ័ត្នការហូបចុកការអីជក់បារីក៏អីទៅទៅអានេះយើងនិយាយពីមូលហេតុខាងលើទាំងអស់ហ្នឹងមកវាអាចដែលលៀកកាពះតែលៀកកាពះណាលៀកកាពះយើងដឹងចុកចេះឆាតឈឺកាពះមកហើយបងឯណាយើងក្អកឬក៏ក្អួតមកមានឈាមណាអាហ្នឹងគឺយើងត្រូវប្រុងប្រយ័ត្នណាឲ្យទៅជួបវេជ្ជបណ្ឌិតមកពីជើងថាក្អកមកត្រូវឈាមត្រូវច្រសោះមិនសឹងច្រសោះណាណាខ្លះក៏ឡើងកម៉ៅឬកាហ្វេមកបាទមកនឹងប្រហែលខ្លះបាត់ជើងមកបងបាត់ជើងមកដូចខ្មៅមកលាមកខ្មៅមកដូចយើងអាខ្សោយកស៊ូអញ្ចឹងនឹងក៏មានឈាមកម៉ៅមកពីតាមគូតមកអាហ្នឹងគឺយើងត្រូវទៅជួបវេជ្ជបណ្ឌិតណាអាហ្នឹងគឺខ្លះអត់ចាប់អារម្មណ៍ខ្លះសក់កលោអត់មូលហេតុទេបងខ្ញុំជួបប្រទេសច្រើនអ្នកសក់កលោអត់មូលហេតុស្បតែទៅជួបដុកទ័រគឺដោយសារតែវាចេះចាញ់ឈាមនៅកាពះនោះទៅមកអ្នកនឹងមានលីលីកាពះបាទអាហ្នឹងបញ្ហាមួយដែរបាទអាហ្នឹងមួយទៀតគឺថាប្រសិនជាយើងមានបញ្ហាអញ្ចឹងយើងត្រូវទៅជួបវេជ្ជបណ្ឌិតកុំអត់ប្រហែលអាចសោះព្រោះសុខនេះមានការឆ្លោះស្រួលឆ្លោះកាពះមើលទៅដឹងមកថាយ៉ាងម៉េចទេបាទបាទហើយរោគមួយទៀតដែលយើងចង់ឲ្យបងប្អូនយល់គឺច្រើនគ្នាខ្ញុំជួបប្រទេសញឹកញាប់មែនតើគេហៅរោគ Helicobacter pylori អាមេរោគនៅកាពះហ្នឹងបើយើងអត់ព្យាបាលវាថ្ងៃក្រោយវាធ្វើឲ្យយើងមានមហារីកកាពះណាណាអាមេរោគនឹងវារស់នៅក្រោមទឹកលំអិលសាច់កាពះយើងនឹងក្រោមសាច់កាពះក្រោមភ្នែកនេះមកប្រភ្នែកហ្នឹងអាហ្នឹងបើយើងអត់ព្យាបាលវានេះពេកចឹងគេដាច់គេទៅឆ្លោះមើលដឹងឆ្លោះទៅជួននេះគេកាត់សាច់កាពះទៅមើលតិចគេឃើញមានមេរោគហ្នឹងមកមានមេរោគហ្នឹងគេឲ្យឆ្នាំមួយមុខមួយមុខតែលេខ7ថ្ងៃក្នុងហ្នឹងមាន3មុខក្នុងហ្នឹងហ្មងណាស់មានឆ្នាំផ្សះនាំកាពះឆ្នាំផ្សះ2មុខតាមកាពះមួយមុខយើងលេខបាទឹកភិកច្រើនជាតែបើមិនជាទេអាហ្នឹងយើងដាក់មួយឈុតទៀតមួយឈុតហ្នឹងមិនជាទៀតជួនអីវាខ្លាំងពេកអាមេរោគនោះខ្លាំងពេកវាទៀងគេឲ្យយើងទៅលេខអាឆ្នាំមួយទៀតហ៎អូអាហ្នឹងធ្វើຕົកថ្លៃប្រហែល100ដុល្លារម្ល៉េះអាការមេរោគនោះមិនក៏មានអារោគនោះគឺការឆ្លងដោយសារយើងញ៉ាំជាពិសេសការនៅប្រទេសច្រើនជាងទីគឺប្រទេសក្រីក្រទីប្រទេសយើងប្រទេសឥឡូវប្រទេសអីដែលមកប្រទេសនេះគឺច្រើនណាប្រទេសនឹងដោយសារតែយើងញ៉ាំម្ហូបអាហារចានក្បាលណាយើងលូកទាំងអស់គ្នាដូចថាសឡមួយចានអញ្ចឹងអ្នកណាក៏យកអាសុព្រាដូចជាមួយគ្នាបាទដូចជាមួយគ្នាដែរណាបាទអាហ្នឹងតែបញ្ហាណាបាទខ្ញុំមិនដឹងអ្នកណាចេះតែផឹកមកបាត់រូបខ្ញុំនឹងសុភីចោកចោកគ្នាទាំងអស់ឆាក៏ចោកគ្នាទាំងអស់មកស្រុកយើងនេះមិនសូវអីដែលសារយើងចានមួយមួយសុភីមួយមួយវែកដួសមកដាក់ចានតើនឹងយើងអត់ឆ្លងគ្នាណាណាបាទនឹងខ្លះខ្ញុំឃើញទៅលេងស្រុកខ្មែរស្រុកអីខ្លះទៅលេងស្រុកយួនអីមកវិញប៉ុន្មានខែសារតែមានបញ្ហាហ្នឹងហើយដល់សួរលំចូលឡើងមែនខ្លះទៅស្រុកចិនអត់ដែលមានបញ្ហាសោះស្រាប់តែទៅស្រុកចិនប្រហែលខែក្រោយមកសារមានបញ្ហាហ្នឹងបាទសួរខ្ញុំចូលឡើងខ្ញុំថាប្រហែលជាមកអាហ្នឹងទៅជួបវិជ្ជាណិតទៅឆ្លងមើលមែនអាហ្នឹងមែនបាទហ្នឹងហើយបាទតែតើយើងអត់ព្យាបាលវាអាមេរោគហ្នឹងវាធ្វើឲ្យសាច់កាពះហ្នឹងថាជាមហារីកាពះបាទណាប៉ុន្តែរោគហ្នឹងភាគច្រើនកើតមានឡើងនៅចំពោះអ្នកដែលទឹកអាស៊ីត
ទៀបខ្វះខ្វះចិត្តអាស៊ីតនៅក្នុងកាពះហ្នឹងបាទហ្នឹងអស់ហើយមកមានរោគហ្នឹងទេទេតែមិនចំចិត្តអាស៊ីតទាំងអាពីផ្ទះព្រោះអាមេរោគហ្នឹងវារស់អាស៊ីតមិនសម្លាប់ឯបានព្រោះពេលដែលយើងសម្លាប់វាគឺយើងបន្ថយទឹកកាពះចិត្តស្ទាបតាក្នុងនោះវាមានអាណិចសៀមណិចសៀមមុខងារវាសម្រាប់បន្ថយទឹកកាពះឲ្យទៀបហើយបានមេរោគខ្លាំងផ្សះពីរទៀតអាមុខសៀលជាមួយនឹងនឹងទៅហៅក្លាក់ស៊ីនណានឹងអាថាពីរខាងពីរសម្រាប់មេរោគបាទណិចសៀមទៅទឹកកាពះទៀបតាឲ្យដល់អស់មកអប់នឹងហើយវាជាអនិតឲ្យ6ខែទៅលើទៀតញ៉ាំអាណិចសៀមឲ្យទឹកកាពះទៀបរហូតតាមចាំមើលអាមេរោគនឹងគឺទប់ទឹកកាពះបានព្រោះវានៅក្រោមទឹកលំអិលម្ល៉េះវាអត់ទឹកកាពះអត់អាចសម្លាប់វាបានព្រោះវានៅក្រោមទឹកលំអិលហ្នឹងតាមមើលប្រហែលជាមិនមែនមកទីទឹកកាពះទៀបអីប៉ុណ្ណឹងបាទឆ្លងហើយវាទៅរស់នៅក្រោមទឹកលំអិលដើម្បីកុំឲ្យទឹកកាពះសម្លាប់វាបានបាទបាទបាទអរគុណអរគុណតែអស់មានអីទៀតទេដូចជាអស់ហើយបងបើយើងនិយាយទៅគាត់ថាជំរាបចង់និយាយចង់បញ្ចប់ឲ្យជួយបងប្អូនយើងបន្តិចថាយើងមកហូបអាហារយើងញ៉ាំគឺថាយើងញ៉ាំដូចជាឆ្នាំរបស់យើងថ្ងៃនេះបងណារុញរាល់ថ្ងៃយើងញ៉ាំមកហើយយើងដូចជាឆ្នាំរបស់យើងដែលយើងបានទីសុខភាព3 4ឆ្នាំនេះហើយបង4ឆ្នាំនេះណាគឺថាយើងបង្រៀនបងប្អូនឲ្យញ៉ាំមកហូបអាហារជាឆ្នាំរបស់យើងគឺឆ្នាំល្អល្អដើម្បីការពាររោគគ្រុនការប្រសាយរោគកូវីដរោគផ្សេងៗគ្រប់យ៉ាងអញ្ចឹងចាំពាក្យថាញ៉ាំមកហូបអាហារជាឆ្នាំរបស់យើងបើយើងមិនញ៉ាំមកហូបអាហារជាឆ្នាំរបស់យើងទេថ្ងៃណាមួយយើងនឹងញ៉ាំឆ្នាំជាម្ហូបអាហាររបស់យើងបាទបងយល់ទេបាទចាស់ពួកខ្ញុំឃើញច្រើនណាស់ខ្លះញ៉ាំរហូត7 8មុខតាមស៊ីខ្ញុំហ្នឹងនិយាយចង់ខ្ញុំធ្វើអា pack មួយមួយដាក់តាមលើប្រអប់ហ្នឹងណាឲ្យញ៉ាំជួយលេខ8មុខមកមួយថ្ងៃ8មុខហ្នឹងដោយសារអីដោយសារកាលនៅគាត់ក្មេងមកគាត់មិនប្រយ័ត្នប្រយែងគាត់ញ៉ាំរបស់ដែលមិនល្អរបស់ដែលគេធ្វើស្រាប់ស្រាប់នេះនោះគាត់មិនបានហាត់ប្រាណគាត់មិនបានថែទាំសុខភាពគាត់ហ្នឹងឲ្យបានមកចប់ហ្នឹងម្ល៉េះពេលហ្នឹងក៏ការហូបរបស់ហ្នឹងគឺគាត់ហូបមិនប្រុងប្រយ័ត្នទេគាត់ហូបស្អីតាមតែគាត់នឹកឃើញអាហ្នឹងឲ្យតែធ្វើឲ្យថ្ងៃលើហ្នឹងគាត់ទៅជាញ៉ាំឆ្នាំច្រើនជាងញ៉ាំហូបអាហាររបស់គាត់ទេបើគេយើងញ៉ាំមុនបើយើងញ៉ាំហូបហាប់យ៉ាងយ៉ាងយើងញ៉ាំបន្លែយើងញ៉ាំផ្លែឈើមានពណ៌ច្រើនពណ៌ខ្លាំងខ្លាំងបន្លែពណ៌ខ្មៅខ្មៅចាស់ស្អីស្អីចឹងចឹងយើងហាត់ប្រាណយើងញ៉ាំទឹកឲ្យច្រើនយើងស្អីស្អីអស់ហ្នឹងទៅយើងញ៉ាំស្រាបន្តិចបន្តួចអីទៅគឺអាហ្នឹងដូចយើងញ៉ាំមកហូបអាហារជាធម្មរបស់យើងពួកយើងប្រុងប្រយ័ត្នញ៉ាំអីសត្វតែមើលរបស់ហូបណាដែលជួយសុខភាពរបស់យើងបានជួយកែហៅអង់ទីអុកស៊ីដិនជួយការពារប្រព័ន្ធការពារយើងឲ្យបានល្អធ្វើឲ្យសុខភាពយើងឲ្យបានល្អធ្វើឲ្យឈាមយើងឲ្យបានល្អធ្វើឲ្យវីតាមីនយើងឲ្យមានបានច្រើនក្នុងខ្លួនអាហ្នឹងគឺជួយយើងញ៉ាំមកហូបអាហារជាធម្មតែបើយើងអត់ទេថ្ងៃក្រោយយើងញ៉ាំឆ្នាំជំនួសមកហូបអាហារបាទ